والإيمان يرسم لي حياتي، أنا فيض من الأخلاق وطيب يسكن الأعماق، لأني مؤمن دوما مثالي سيد الأخلاق. هو الإيمان يرسم لي حياتي، به أسمو فتشرق أمنياتي. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه وسلم تسليما كثيرا، أما بعد، السلام عليكم ورحمة الله وبركاته. بون أون موي إسلام بون تام دان لنكون تتسنا نكون كم كثير بعدين اليوم بقولني بقولني من أكح بان بول مكتوب هي ساعة ماي مدافير أو كراو برتين بات ការជឿជាក់ទៅលើប្រការអត្តកម្បាំងដែលអល់ឡោះអានុវត្តឡាបានប្រើឲ្យយើងជឿនៅក្នុងមូលដ្ឋានអ៊ីម៉ានអញ្ចឹងអល់ឡោះស៊ុបហានអ៊ូវត្តឡាបងប្អូនជាទីគោរពប្រផានគឺបានមានបន្ទូលនៅក្នុងសូរ៉ាបករ៉ាដែលត្រង់បានបញ្ជាក់ថាអល់ឡាឌីណាយុមីនូណាប៊ីលហ្គៃវយុកីមូនសាឡាومما رزقناهم ينفقون أولئك على هدى من ربهم وأولئك هم المفلحون جن نقد جื้อ1 ประการ สมบัง بنشو สมบัง هاي 1 جن زكات هاي 1 فوق نقد ធ្វើ نو ประการ ឬ មាន ประการ 3 នឹង នៅ លើ ខ្លួន របស់ គេ ក្នុង អាយត 1 នេះ គឺអល់ឡោះស៊ុបហានាវ៉ាតាឡាបានប្រាប់ថាអ៊ូឡាអ៊ីកាអាឡាហ៊ូដមមីរ៉ាប៊ីហ៊ីមពួកគេគឺស្ថិតនៅលើផ្លូវនៃការចង្អុលបង្ហាញអំពីម្ចាស់របស់ពួកគេវ៉ាអ៊ូឡាអ៊ីកាហ៊ុមុលមុកទីហ៊ូហើយអ្នកទាំងអស់គ្នានេះគឺជាអ្នកដែលយើងទាំងអស់គ្នាអោះឬក៏អ្នកទាំងអស់គ្នាដែលបានធ្វើនៅប្រការខាងលើ3នេះគឺជាអ្នកដែលទទួលបាននៅការជោគជ័យអញ្ចឹងតេតងនៅក្នុងសកម្មភាពរបស់យើងនៅយុគនេះគឺយើងចង់លើកយកប្រការអត្តកម្បាំងយកមកនិយាយដែលមានពីមិត្តរបស់យើង3រូបនឹងចូលមកបកស្រាយតេតងជាមួយនឹងបញ្ហាទាំងអស់នេះថាតើប្រការអត្តកម្បាំងមានអ្វីខ្លះហើយក្នុងនោះយើងមានអស្ថានុបមានដូចដល់បងប្អូនមេតោមីមីងតែកំពុងតាមដានទេសនានៅពេលនេះបានស្គាល់គាត់រួចហើយកន្លងមកគឺគាត់តែងតែចូលនៅក្នុងកម្មវិធីរបស់យើងហើយក្នុងនោះទៀតយើងក៏មានស្ថាបនសួរមេតោបងប្អូនដែលកំពុងតាមដានទេសនាក៏បានស្គាល់រួចហើយដែរហើយក្នុងនោះដែររ៉ំឌីដែលជាឧស្តាដែរដែលរាល់ដងកន្លងមកគឺគាត់តែងតែជាអ្នកធ្វើអ្នកសម្របសម្រួលនឹងកម្មវិធីជាអ្នកសងសួរហើយនឹងឲ្យទូនទួរបស់យើងជាវិមិនគាត់នឹងដោះស្រាយក៏ប៉ុន្តែថ្ងៃនេះគាត់គឺចូលរួមបកស្រាយជាលក្ខណៈវិមិនវិញម្ដងពលមានខ្ញុំបាទមកអន្តរភាសានគឺជាអ្នកស៊ូហើយនឹងត្រៀមចាំស្ដាប់ចម្លើយនៅវិមិនទាំង៣របស់យើងជើងជាកិច្ចចាប់ផ្ដើមដើម្បីកុំឲ្យខាតពេលយូរគឺយើងវិលទៅជួបនៅសំណួរទី1របស់យើងដែលយើងកំពុងតែឆ្ងល់ថាដូចម្ដេចទៅដែលហៅថាអ៊ីម៉ានហើយនឹងប្រកាសអត្តកម្បាំងនឹងគឺជាអ្វីតែសំណួរនេះសំដៅទៅលើអ៊ូស្តាលុកម៉ានដែលសូមឲ្យអ៊ូស្តាជួយបកស្រាយបន្តិចមើលស្តាតេតងជាមួយនឹងអត្តន័យអ៊ីម៉ានដូចម្ដេចដែលហៅថាអ៊ីម៉ានឬយើងបកប្រែជាភាសាខ្មែរហៅថាជំនឿជំនឿជំនឿនឹងវាយ៉ាងម៉េចវិញអ៊ូស្តាសូមអ៊ូស្តាជួយបកស្រាយហើយនៅពេលដែលអ៊ូស្តាបកស្រាយរឿងអ៊ីម៉ាននេះឲ្យសូមអ៊ូស្តាជួយបន្តបញ្ជាក់អំពីប្រការអត្តកម្បាំងដូចម្ដេចដែរដែលហៅថាប្រការអត្តកម្បាំងដែលអល់ឡោះស៊ុបហានាវ៉ាតាឡាបាននិយាយថាអ្នកដែលជឿនឹងប្រការអត្តកម្បាំងហើយបញ្ឈរសម្បិះយ៉ាងហើយចេញសកាត់ហ្នឹងគឺជាអ្នកដែលស្ថិតនៅលើការបង្ហាញរបស់អល់ឡោះស៊ុបហានាវ៉ាតាឡាផ្លូវដែលត្រឹមត្រូវដែលអល់ឡោះស៊ុបហានាវ៉ាតាឡាចង់បានហើយនឹងអ្នកដែលទទួលបានជោគជ័យពីដុនយ៉ារហូតដល់អាខិរ៉ាន់ فلي يتفضل مشكورا ចឹងសូមស្ដាប់ជួបរួមបកស្រាយបារកឡូពីគុំបិស្មិល្លាហិរ៉ាហ្មានិរ៉ាហ៊ីម
Alhamdulillahi rabbil alamin wa bihi nasta'in wa la hawla wa la quwwata illa billah amma ba'. Assalamualaikum warahmatullahi wabarakatuh. Alhamdulillah ci dembong yang thai amna akon ipo Allah subhanahu wa ta'ala dai ka anuyat api Allah subhanahu wa ta'ala tebieng tong khnie ban mo chou ruom bok srai hukum dambei chuu nou hukum ba Allah ta'ala mo dal sesnik Islam ba yeung tong khnie ta mo akon ipo tun Muhammad Hasan ya dai ban padal okas dambei oi lan bok srai tak to nang ka iman ha nang ka chuu robos yeung nou praka dal akambang ta vi men avai khlas ya akon chan tun Muhammad Hasan leu leu amlei nang chbas eh leu sat leu chbas alhamdulillah ancang da tak to nang iman robos yeung yeung tae tae dang krup khnie hai tha iman avai to hau tha iman boe yeung niyom nei oi trong iman ban nei tha tasdiq ka da yeung prakat prachea nou knong chat robos yeung ka da yeung totuol skoal totuol yok ya nou ka hau tha iman ba yeung niyom nei oi trou nang knong hukum Islam robos yeung mai nai iman mai nai keu yeung chue cheak nou knong chat robos yeung hai yeung nang anuvot tam iman ka chue cheak nou knong chat robos yeung hai nang ka pol nang andat hai nang yeung anuvot tam bat banchie robos Allah subhanahu wa ta'ala tieng kavika robos yeung ha totuol skoal tau awai nou awai da Allah subhanahu wa ta'ala ban bacheak prab nou knong Al-Quran Karim. Injang ka da jeung chue cheak jeung totuol skoal jeung iman nou knong chat mai nai nou hai hau tha ka da jeung chue iman robos jeung. Ya. Ban nei tha chue chmuoy nou jeung anuvot hai nang tieng piak samdai robos jeung, tieng ka vika robos jeung mai nai ban tha lai khang knong khang krau tam hukum syarak da Allah subhanahu wa ta'ala ban dak bokop pram robos jeung. Da lai yang cak nyom cak macam tiat dah tha ka da jeung men iman no bil ghaib ka da jeung men chumneu chue no praka da akambang da jeung meur mun khoeng injeng no knong hukum Islam tiem tie oi jeung mai na aing chue no praka da jeung meur mun khoeng sdap mun lue ot ban kan ot ban phluk no ruh chiet robos vie hai ko ot ban hau tha sđap lư nâng tịch របស់ jeung đai pantae jeung trâu chư đoi bong ai tam ayat Quran nâng hadith Nabi sallallahu alaihi wasallam ya pi pru rương akambang chi chran da Allah taala ban bjeak prab jeung man aich khơi nâng phnei របស់ jeung ti hai ko jeung man aich yo aram របស់ jeung mo svaing yol ban ti mien tae chư tam avai da Allah taala ban bjeak nâng knong kompi al Quran Karim hai nâng tam avai dal chea karai bandal anbiya tong oh bandal rasul tong oh ban prab chi pseh chea karai Muhammad sallallahu alaihi wasallam chong kraoy ban prab mo jeung ban jeung dang pi pu rueng akambang khmien ne na dang te la ya lam ghaib illa Allah khmien ne na dang rueng akambang mien ta Allah subhanahu wa ta'ala tae muoy kot teak tong nang ai ke rueng akambang vi mien chraan do jeung chue nang bandal malaikat jeung at ban khoeng ni malaikat tae yeung trou ta chue wa yeung trou ta chue hai nung keu chi rukun iman da Allah taala ban banchie mo leu neak dae mien iman tong ah mai nai trou chue nang malaikat chue nang kitab taurat chue nang kitab bos Allah taala ya hai nung chue tha mien surga chue tha mien Allah subhanahu wa taala ke chue tha mien ngai kiyamat injeng teang ah nang nong rukun iman ko ban banchie prab yeung tha cham bach yeung trou tae chue nou avai dae Allah taala ban banchie prab hai nang Nabi yeung Muhammad sallallahu alaihi wasallam doi chi tae to nang surga tae to nang neraka yeung at ban khoeng te ko pantae mien hadith ban banchie prab ban banchie prab yeung nou knong hadith Nabi hai nang samdai robos Allah subhanahu wa taala bantu robos Allah subhanahu wa taala doichna hai yeung chi neak mien iman mai nai Allah taala ban banchie prab tha amana rasul bima unzila ilaihi mir rabbih wal mu'minun kullun amana billah wa malaikatihi wa kutubihi wa rusulihi wal yawmil akhir injeng ayat ni Allah taala ban banchiak prab tha oy jeung chue teang oh chue nang Allah chue nang malaikat chue nang rasul chue nang kitab da Allah taala ban banchoh mo toh bai jeung at ban khoeng ka dao choh tae jeung trou chue
hai ca chư bao dương mình là ấy cứ miến âm nam nắng âm pí ai là Quran đấy hadis Nabi sallallahu alaihi wasallam dạ để cho nó riêng ai cầm bằng dạ Allah subhanahu wa taala ban bệnh chạy pram thá Allah taala từ mũi cốt đã cốt đăng riêng ai cầm bằng từng lúc đã miến này nè ai đăng bàn đây đã Allah taala ban bệnh chạy tham ấy alam akun lakum inni a'lamul ghaib tan pu ne man dang te ring tha Allah subhanahu wa ta'ala trong chi mchah Allah ta'ala chi mchah dal dang no reung akambang te oh nu ba nei tha reung akambang khmien ne na muay aich dang ve ba te mien ta Allah subhanahu wa ta'ala chi ne dal dang reung akambang te nu to bai mien ne khlas kot ah ah tha kot dang reung akambang kaat lang nang cheh cheh nang tha hai sai nang mien kaat lang cheh kaat lang cho tae ការប៉ាន់ស្មានរបស់គាត់ការដឹងរបស់គាត់នោះគឺมันបានដឹងដល់ពិតប្រាកដដោយអ្វីដែលអល់ឡោះតាឡាបានបញ្ជាក់ប្រាប់ថាគ្មានអ្នកណាដឹងទេមានតែអល់ឡោះស៊ុបហានហ៊ូវតាឡាតែមួយគត់ដែលអល់ឡោះតាឡាដឹងនឹងរឿងអាកំបាំងដឹងនៅអ្វីនឹងកើតឡើងដឹងនៅអ្វីដែលបាត់បង់ទៅវិញទាំងអស់មិនណាឯងគឺអាលីមុលរ៉ៃគឺអល់ឡោះស៊ុបហាតាឡាទ្រង់ជាម្ចាស់ដែលដឹងរឿងទាំងនោះយ៉ាបាទអឺស្ដាប់សម្ដីនឹងការបកស្រាយរបស់ Ustaz Amanh វិញគឺចង់និយាយថាបើយើងហៅថាជំនឿដែលនិយាយនៅក្នុងហុកកុំអ៊ីស្លាមរបស់យើងគឺការជឿនៅក្នុងចិត្តបូនៅលើអត្តាហើយនឹងត្រូវការអនុវត្តនៅលើអវយវៈទៀតហ្នឹងទៅវាហៅថា Iman មាន3ដែលសរុបចូលគ្នាទៅយើងហៅថាជំនឿមែនអញ្ចឹងចំណែកឲ្យប្រការដែលថាអត្តម្បាំងប្រការតម្បាងដែលអល់ឡោះស៊ុបហានវតាឡាប្រើឲ្យយើងជឿនឹងគឺមានដូចជាអ្វីទេអ្វីដែលស្ដាប់បានរៀបរាប់ខាងលើចុះខ្ញុំសូមបញ្ជាក់បន្តិចទៀតថាទន្ទឹមនឹងស្ដាប់បានរៀបរាប់ថាប្រការប្រមាណដែលមានលើកឡើងពីអាយ៉ាតខាងលើតេតងជាមួយនឹងប្រការអត្តម្បាងដែលគ្មានណាដឹងទីគឺមានតែអល់ឡោះស៊ុបហានវតាឡាអញ្ចឹងហ៊ូកុំសម្រាប់សាសនិកអ៊ីស្លាមម្នាក់ម្នាក់តេតងជាមួយនឹងប្រការអត្តម្បាងនេះតើហ៊ូកុំរបស់វាវ៉ាយិបស៊ូណាតឬក៏មកគ្រូឬក៏មូបាមានន័យថាជាប្រការចាំបាច់ឬត្រឹមនៅកម្រិតដែលគេគ្រាន់តែថាជឿក៏បានអត់ជឿក៏បានឬក៏យើងអាចថាមិនជឿតតែសោះឬក៏យ៉ាងម៉េចអ៊ូស្តាតតាក់ទងជាមួយនឹងហុកុមឬច្បាប់នៃការជឿទៅលើប្រការអត្តម្បាំងនេះសម្រាប់សាសនិកអ៊ីស្លាមសូអ៊ូស្តាតជួយបកស្រាយនៅចំណុចមួយទៀតដើម្បីយើងចូលទៅឲ្យអឺស្តាតយើងនៅខាងក្រោយទៀតដើម្បីគាត់ចូលរួមបកស្រាយនៅរឿងខ្លះៗបាទយកតហ្វតទៅគរទុំអរគុណយ៉ាអល់ហាំឌីលឡាអរគុណច្រើនទូនមហាម៉ាសានបានរំលឹកតកតនឹងការហុកុមយ៉ាជឿនឹងរឿងអកំបាំងមិនឲ្យនេះគឺជាកតបកិច្ចរបស់ជនមូស្លីមមូស្លីម៉ាអ្នកឧកានឧកាម៉ាអ៊ីស្លាមទាំងប្រុសទាំងស្រីមិនឲ្យគឺទៀមទីឲ្យគាត់មិនឲ្យវ៉ាយ៉ាប់ត្រូវតែជឿហើយវាស្ថិតនៅក្នុងរូកុនអ៊ីម៉ានរូកុនអ៊ីម៉ានយើងមិនអាចបោះបង់ចោលបានទេបើសិនជាយើងបោះបង់ចោលនៅរឿងអកំបាំងទាំងនោះមានន័យថាយើងមិនអាចខ្លាចជាអ្នកដែលមានអ៊ីម៉ានពេញលេញទេយ៉ាពីព្រោះអល់ឡោះស៊ុបហានហ៊ូវតាឡាបានបញ្ជាក់ប្រាប់ថាអល់ឡាឌីណាយុមីនូណាប៊ីលឡៃអ្នកដែលមានអ៊ីម៉ានមិនឯងគឺអ្នកដែលជឿនឹងរឿងអកំបាំងហើយរឿងអកំបាំងដោយកូនអ៊ីម៉ានទាំង6ទួនបានដឹងហើយបងប្អូនយើងទាំងអស់គ្នាបានដឹងហើយរកូនអ៊ីម៉ានដើម្បីឲ្យយើងថាខ្លាចជាអ្នកដែលមានអ៊ីម៉ានយើងអ្នកអ៊ីស្លាមហើយអ្នកដែលមានអ៊ីម៉ានអមួយរកុនអ៊ីស្លាម5ប្រការហើយមួយរកុនអ៊ីម៉ានទាំង6អញ្ចឹងអ្វីដែលអល់ឡោះតាឡាបានបញ្ជាក់ប្រាប់នៅក្នុងអល់កូអានការីមគឺយើងត្រូវជឿទាំងអស់យ៉ាអត់អាចយើងបដិសេធបានទេជឿនឹងអល់ឡោះស៊ុបអានតាឡាអាកំបាំងយើងអត់ឃើញហេជឿនឹងម៉ាឡាអ៊ីកាត់យើងអត់ឃើញម៉ាឡាអ៊ីកាត់របស់គេបាទទីតាមសរសេរម៉ាឡាអ៊ីកាត់ត្រត្រអរស់របស់អល់ឡោះស៊ុបអានតាឡាម៉ាឡាអ៊ីកាត់ដែលតវ៉ាស់នៅបៃតុលម៉ាក់មួតនៅលើមេឃហើយមួយថ្ងៃ70,000ដែលតវ៉ាស់ជុំវិញនឹងហើយចេញអត់ចូលមកវិញអញ្ចឹងទាំងអស់មិនឯងយើងត្រូវជឿរឿងនឹងអកំបាំងអាសាគូវូតយើងត្រូវជឿវ៉ាជិបចំពោះអ្នកដែលកាន់អ៊ូហ្គាម៉ាអ៊ីស្លាមទាំងប្រុសទាំងស្រីមិនឯងត្រូវតែមានជំនឿជឿនៅរឿងអកំបាំងទាំងនោះมันអាចបដិសេធបានទេហើយมันអាចថាឡំជាអ្នកអ៊ីស្លាមហើយឡំបាច់ជឿក៏អីដែរអត់បានទេអត់សោះជាអ្នកដែលមានអ៊ីម៉ានឡើយលុះត្រាតែអ្នកជឿនៅរឿងអកំបាំងទាំងនោះយ៉ាវ៉ាឡោះអាឡាំយើងសរុបសេចក្តីមកវិញស្តាតដែលយល់តាមការបកស្រាយរបស់ស្តាតមានន័យថាការជឿទៅលើប្រការអត្តម្បាំងដែលស្តាតបានរៀបរាប់នេះគឺជាវ៉ាជីបបើសិនជាយើងប្រើជាភាសាលក្ខណៈសាសនារបស់យើង
ែលមាននៅជាភាសាខ្មែរហៅថាកតបកិច្ចគឺមិនអាចចោលបានទេគឺត្រូវតែជឿទៅលើរឿងហ្នឹងបាទសូមអរគុណលោកការបកស្រាយបងអូនពុំឥស្លាមជាទីគោរពរាប់អានដែលកំពុងតាមដាននៅកម្មវិធីរបស់យើងស្ដាប់សម្ដីរបស់ឧស្តាតនៅពេលនេះខ្ញុំបានទាញយកនៅចំណុចមួយដែលគាត់លើកឡើងថាជាចំណុចអត្តកម្បាំងដែរនោះគឺហៅថាម៉ាឡាអ៊ីកាត់នៅក្នុងចំណុចអត្តកម្បាំងដែលយើងត្រូវជឿនឹងគឺមានម៉ាឡាអ៊ីកាត់អញ្ចឹងនៅក្នុងសំណួរតកតងជាមួយនឹងម៉ាឡាអ៊ីកាត់នេះគឺខ្ញុំសូមបង្វែរសំណួរទៅកាន់ឧស្តាតរ៉មលីរបស់យើងដែលគាត់កន្លងមកគឺជាអ្នកកាន់កម្មវិធីឬអ្នកសម្របសម្រួលដែលជាអ្នកសួរថ្ងៃនេះគាត់ឡើងមកបកស្រាយម្ដងតើឧស្តាតរ៉មលីបាទថ្ងៃនេះសុខសប្បាយអត់ Alhamdulillah ឃើញថាទឹកមុខរៀងដូចស្រស់ស្រាយ MashaAllah Alhamdulillah យ៉ារៀងតែខ្លាំងអារម្មណ៍តែនេះណាឃើញថាវារៀងគួរអារម្មណ៍ដោយសារយើងមិនតានតឹងតាក់ទងជាមួយនឹងអ្វីដែលយើងត្រូវសួរស្ដាប់ទេគឺបកស្រាយយើងមានសិទ្ធិសេរីភាពរៀងច្រើនអញ្ចឹងទេនៅក្នុងការបកស្រាយរបស់យើងយ៉ា Alhamdulillah Alhamdulillah តែរាល់ដងនៅចាំគ្រប់គ្រងកម្មវិធីតែថ្ងៃនេះគឺ Alhamdulillahតោះតួម្ដងហើយចាំឆ្លើយជំនួសអស្ចារ្យបារកាឡាហ្វីកអានដិលឡាអញ្ចឹងស្ដាប់ការបកស្រាយរបស់ហូស្តារបស់យើងពីខាងដើមតែគាត់បានបកស្រាយខ្ញុំយកចំណុចមួយដែលថាអ្វីដែលយើងត្រូវជឿគឺម៉ាឡាអ៊ីកាត់នៅក្នុងចំណោមប្រការអត្តកម្បាំងដែលយើងត្រូវជឿគឺម៉ាឡាអ៊ីកាត់ដែលបើគាត់សូរិយ័តនឹងលើកអំពីរុកុនអ៊ីម៉ានមកគឺមានម៉ាឡាអ៊ីកាត់ដែលយើងចាំបាច់ត្រូវជឿអញ្ចឹងជាមួយនឹងម៉ាឡាអ៊ីកាត់យើងដឹងថាវាឬម៉ាឡាអ៊ីកាត់នឹងមិនមែនជាម្ចាស់របស់យើងទេក៏ប៉ុន្តែចង់ដឹងថាវាជាមក្លោកតើមក្លោកដែលមានឈ្មោះជាម៉ាឡាអ៊ីកាត់អូស្តាតអាចឲ្យនិយមន័យនឹងប្រាប់អំពីម៉ាឡាអ៊ីកាត់ហ្នឹងបានទេថាពួកគេហ្នឹងគឺជានរណាជាមនុស្សប្រភេទយើងដែលជាកូនអាដាមឬក៏ជាមក្លោកអាឡោះដែលមានលក្ខណៈបែបផ្សេងអញ្ចឹងសំណួរនេះសូមអូស្តាតចូលរួមបកស្រាយដើម្បីឲ្យបងប្អូនរបស់យើងដែលកំពុងតែតាមដានហើយខ្ញុំខ្លួនឯងក៏កំពុងតែមានចម្ងល់ដើម្បីឲ្យអស់ចំណល់តាក់ទងនឹងស្គាល់ច្បាស់អំពីម៉ាឡាអ៊ីកាត់ដែលយើងតែងតែឮណាម៉ាឡាអ៊ីកាត់ម៉ាឡាអ៊ីកាត់ផលយតផតដល់មកស្គរបារកាឡាហ្វីគុំយ៉ាបិស្មិលឡាហ៍អលហាំឌូលីឡាហ៍វ៉ស្សឡាតវ៉ស្សឡាមអាឡារ៉ាសូលឡាហ៍អម៉ាបាជីវ៉ាថនសុបត្រៃមកគុនដល់អស្តាមហាម៉ាត់ដែលបានផ្ដល់ឱកាសនៅថ្ងៃនេះដែលខ្ញុំចូលខ្លួនមកដើម្បីចូលរួមចំណែកជាមួយអស្តាសាររបស់យើងដើម្បីបកស្រាយទៅលើប្រធានបទមួយចំនួនពាក់ព័ន្ធទៅនឹងការជឿនឹងម៉ាឡាអ៊ីកាត់យ៉ាអញ្ចឹងយើងជាអ្នកឥស្លាមយើងតែងតែឮហើយពាក្យថាម៉ាឡាអ៊ីកាត់ម៉ាឡាអ៊ីកាត់ណាហើយជាទូទៅមានបងប្អូនយើងមួយចំនួនក៏បានហៅឈ្មោះថាជាទេវតាទៀតអញ្ចឹងម៉ាឡាអ៊ីកាត់ឬក៏ទេវតាអ៊ីនសាអល់ឡោះចង់ប្រើពាក្យហ្នឹងឬក៏យ៉ាងម៉េចបងប្អូនដែលកំពុងតាមស្ដាប់ហ្នឹងតាមដានស្ដាប់ហ្នឹងអាចណាអាចយល់បានហើយវិនិច្ឆ័យនៅពេលដែលចប់កម្មវិធីនៅពេលដែលស្ថានភាពរបស់យើងនៅវាគ្មិនរបស់យើងបានបកស្រាយចប់ពីបញ្ហាដែលតាក់ទងទៅនឹងម៉ាឡាអ៊ីកាត់យ៉ាពាក្យប៉ុនទៅនឹងម៉ាឡាអ៊ីកាត់នេះណាម៉ាឡាអ៊ីកាត់នេះគឺជាពាក្យដែលអល់ឡោះស៊ុបហានតាឡាឈ្មោះដែលអល់ឡោះតាឡាប្រើក្នុងអល់កុរអានគារីមហើយម៉ាឡាអ៊ីកាត់បើយើងគិតទៅវាជាភាវៈមួយដែលនៅក្នុងពិភពអាកំបាំងដែលសាលុកម៉ានបានលើកឡើងមិញគឺរឿងអាកំបាំងដែលយើងត្រូវជឿហើយក្នុងនោះពិភពអាកំបាំងហើយសូមបញ្ជាក់ថាពិភពអាកំបាំងគឺមានច្រើនជាស្ដែងទូទៅគឺយើងនៅពេលដែលយើងសបោះយ៉ាងយើងសូត្រថាអល់ហាំឌូលីឡាហ៊ីរ៉ាប់បិលអាលាមីនក្នុងអាយ៉ាត់នោះដែលមានន័យថាការសរសើរចំពោះអល់ឡោះតាឡាជាម្ចាស់នៃអាឡាំទាំងអស់ចឹងអាឡាំទាំងអស់នោះយើងហៅថាភពទាំងអស់ឬក៏អាឡាំទាំងអស់គឺអ៊ូឡាម៉ាតាប់សេថាគុលូម៉ាស៊ីវ៉ាល់ឡោះវ៉ាល់អាឡាំអ្វីដែលផ្សេងពីអល់ឡោះសុបតាឡាគេហៅថាអាឡាំចឹងមានអាឡាំមនុស្សអាឡាំជិនអាឡាំឆៃតានទៅអាឡាំម៉ាឡាអ៊ីកាត់អាឡាំហៃវ៉ានសត្វពាហនៈសត្វជាក្រៅពីអល់ឡោះសុបតាឡាជាអាឡាំហើយក្នុងនោះគឺមានម៉ាឡាអ៊ីកាត់ចឹងសួរថាតើម៉ាឡាអ៊ីកាត់ជានរណាម៉ាឡាអ៊ីកាត់ជានរណាម៉ាឡាអ៊ីកាត់គឺជាភាវៈមួយយើងហៅថាភាវៈរស់និយាយភាសាអ៊ីស្លាមរបស់យើងហៅថាមក្លូកអ្វីដែលអល់ឡោះតាឡាបង្កើតជារបស់មួយដែលអល់ឡោះស៊ុបហានតាឡាបង្កើតចេញពីធាតុពន្លឺអញ្ចឹងមកតបបងប្អូនយើងច្បាស់ជាដឹងហើយថាអល់ឡោះស៊ុបហានតាឡាបង្កើតមនុស្សយើងពីធាតុដីដែលម៉ាឡាអ៊ីកាត់ក៏អល់ឡោះតាឡាបង្កើតដែរអំពីពន្លឺណាអល់ឡោះបង្កើតពីពន្លឺហើយមានសមត្ថភាពខ្លាំងពូកែជាមនុស្សយើងដែលអល់ឡោះស៊ុបហានតាឡាបង្កើតឡើងដើម្បីប្រើការបានថាដើម្បីឲ្យធ្វើអ៊ីបាដាទៅជួបអល់ឡោះស៊ុបហានតាឡាបំពេញកិច្ចការជូនអល់ឡោះស៊ុបហានហូតាឡា
đây đôi chia xa mũi nẹn non xa mũi và là chóp ca thì nẹn thầm đo là việc mà đúng phải là Allah Ta'ala nó và là thôi cá vì dưỡng lực ảm mạng cắt ấy nó chun cho bọn Allah Subhanahu Wa Ta'ala nhưng chẳng mì đến thả Allah Subhanahu Wa Ta'ala đã cái ca chun đồng bái ôi mà lại cắt nó thơ bằng bình nâng bật tất cả thơ đồng bật tất cả đại ca láo nó lớn đột giá đi chẳng lại cắt nó chạy sáng nó cứ chia dừng bàn lực lại thả chia alam gây bì chia bì phốp nó ai cầm bắn đó xa thầy dưỡng mượt khởi dưỡng mượt khởi có phân tác dưỡng trăm bách trâu thể chứa chỉ đạch hạt tôi bây giờ mơ một khơi ta dân tâu thể chứa chỉ đạch hạt vì bố Nabi sallallahu alaihi wasallam của bạn Pháp Al-Quran của bạn lực láng nhưng chân cả chứa thần mà lại cả đấy cứ chia cả tập cách trăm bách thời hơi con đã thay dưỡng mượt khơi tỉ thầy sư ta hãy đấy bạn chân đăng dưỡng đăng tham yêu mà lại cắt cứ ta mà dạ cả đã Allah ta là Pháp Al-Quran ta mà dạ Nabi Muhammad sallallahu alaihi wasallam bạn mà chia Pháp Al-Quran hadith chẳng mình đi tham lại cái này cứ chia mà khlốc Allah subhanahu wa ta'ala mùi bà phết đại Allah ta'ala bằng cách ẩm phí thiết ẩm phí bẩn lưu đặc bây bẩm ra ca nghe chung Allah subhanahu wa ta'ala nâng thuốc ibadat cho chung bộ Allah subhanahu wa ta'ala hay bẩm pinh nâng cái ca đại cách mến nâng lớn dân giá nâng chạc của bà lý cứ thật được rõm ca cực rõm bẩm lại cách rõm ca bằng chi vì Allah subhanahu wa ta'ala hay nếu cứ chia quay đại trong ai bằng hai chú về con thần đấng mà lại cả, dạ. Số mà cún, số mà cả bọn sai rồi bọn ta tiện tôi hai chia mà lại cả. Nút cứ chia với cứ dương bàn chia tiếng off thì hỏi bọn ôn tôi đã cùng cái tạm tạm test là nộp trong cam ý kiến bỏ dương về ní. Chia bọn to nhưng trong su thế, cái là dương mình chưa hai miên mà lại cả. Tao hủ công nè Islam, rưu sát sinh nịch Islam mà nè. Thơ ách khai tờ chí sát sinh nịch Islam phân bà gọt bàn thế. Thơ rưu có dương ách như dây bàn thà. Tao hủ công chưa tổ lơ mà lại ý kẹt nâng. Vì chia bà ca muối đã chăm bạch hàn bàn bán. Xong mà xa chúi bỏ xa chồng nói nâng còn tích đam bay dương nhẹ cho chúc bà. Nát tệ tôn chú muối nâng ở vây đá là dương công phong tá. Lực lang dục ông địa gì bỏ sai nó không thực hiện nó bỏ bỏ dương lang dục này. Dạ sát ở con trắng vẫn nè chỉ tu tới cứ ca chưa thần long mà lại cát đôi đại dương ba lực lang bằng mình chẳng cứ kẹp con thần long hụ công bảo thế cứ vào chấp hai với chưa được con iman bỏ dương đôi đại dương ba chuẩn bị mình tha ca đại dương mơ mình khơi cái đấy ca đại dương mơ mình khơi rub riêng thiệt bật này mà lại cắt cả đói còn ta cả chưa chết tham lại cắt miên cứ sau thì chửi và dập đánh khác sau thì chửi vì pro huy cứ chia một con iman là bao giờ đại tọt tọt mây mây bao quân Islam là bao giờ từng oh đại đại an luôn thành chuyện Islam cứ sắp tận đăng hay đăng từng tên trăm từng oh ông pi một con iman một con Islam là cho một con iman cứ thiệt sầm khăn để cả chủng nữa chưa là bao nhận Islam cứ chưa đâu được con iman theo phẩm muối không lúc cứ miến cả chưa thần nắng lại cả Allah subhanahu wa ta'ala bàn lực lang chỉ tra cần lại được Al Quran Karim đôi khi ayat đây là sa lục ma ma sôn bàn mến amana rasul bima unzila ilayhi min rabbihi wal mu'minun kullun amana billah wa malaikatihi wa kutubihi wa rasulihi nè mình thấy tha rasul chưa thần nắng ở vai đây Allah ta'ala bàn mình cho từ lời kể từ lời quát âm pi mình cha bảo con hai nẻ iman nẻ đã biết chúng đưa chứ có chưa được trong này kullun amana billah wa malaikatihi wa kutubihi wa rasulihi tức là cái chưa nó Allah subhanahu wa ta'ala wa malaikatihi chưa nó malaikat nó chưa nó kitab chưa nó rasul cho nên cái chưa cô chúng nữa đã Allah subhanahu wa ta'ala bằng hai pháp tha nẻ đã biết iman cứ chưa Allah chưa malaikat cho mình thấy cái chưa từ nó malaikat vì chưa tập một cách sầm khán đã chưa con iman nó bao nhiêu chắc sai nữa nó không hadis và những cái không hadis ấy cứ dương bàn đăng ở phía phía tràn hỏi đại hadis mùi về đại gọi chúng ta hadis Jibril Jibril alaihi salatu wassalam chia lại cắt non xa đại là tụt tuôn bật tục non xa của cả Nabi Muhammad sallallahu alaihi wasallam hai lúc bàn một chút Nabi Muhammad sallallahu alaihi wasallam có suốt hai ya Muhammad akhbirni anil iman ông Muhammad prap cho mơ phi iman ta iman robah menu iman robah bukul menek menek đại thái iman phân bậc cõi cứ đôi mình đấy
Chang Nabi sallallahu alaihi wasallam berkata al-iman an tu'mina billahi wa malaikatihi wa kutubihi wa rasulihi wa tu'mina bil qadri khairihi wa sharri. Mene ta iman lu ke dai ha ta iman ru ko jeung aich khlai te chnak mu'min nu ban ke jeung tau chuen Allah chuen na malaikat chuen na kampi roba Allah chuen na bandan nak nom sara roba Allah chuen thai bor lok ha nang chuen nu ka kamnat lo akra mo pi Allah subhanahu wa ta'ala dai jeung ha ta samna ba nu samna akra ចឹង មាន ថា នៅ ក្នុង រុកន អ៊ីម៉ាន ទាំង 6 នោះ គឺ មាន 1 ដែល ហៅ ថា ជឿ ទៅ នឹង មឡាអ៊ីកា ដែល មាន ន័យ ថា ប្រសិន បើ យើង ណា ដូច ស្តាប់ សួរ ថា បើ យើង មិន ជឿ តើ យ៉ាង ម៉េច បើសិន ជា យើង មិន ជឿ នៅ ពិភព កម្បាំង មួយ នេះ ទេ មិន ជឿ ទៅ នឹង មកលោក មួយ នេះ ទេ មិន ជឿ ថា មាន មឡាអ៊ីកា ទេ មាន ន័យ ថា យើង មិន តាន់ កើត ទៅ ជា អ្នក អ៊ីម៉ាន ដល់ ពេញ លេញ ដល់ ពិត ប្រកប ឡើយ ទេ ណា មិន តាន់ មាន មិន តាន់ ខ្លាយ ទៅ ជា អ្នក មាន ជំនឿ ទៅ ចំពោះ អល់ឡោះ ស៊ុបហានាហ៊ូ វតាឡា ពិត ប្រកប នោះ ទេ ចឹង ពាក់ព័ន្ធ ទៅនឹង ការ ជឿ ទៅនឹង មឡាអ៊ីកា នេះ គឺ វា មាន 3 ករណី សំខាន់ សំខាន់ ដែល 3 ករណី នេះ គឺ ចង់ បង្ហាញ យើង ឃើញ ថា ដើម្បី ឲ្យ យើង ជឿ ថា ពាក់ព័ន្ធ ទៅនឹង ជំនឿ ជឿ ចំពោះ មឡាអ៊ីកា ឬ ក៏ ជឿ ថា មាន មឡាអ៊ីកា ពិត ប្រាកដ គឺ យើង ត្រូវ មាន 3 ករណី នឹង ទី 1 គឺ ជឿ ថា មាន ណា ជឿ ថា មាន មឡាអ៊ីកា ពិត ប្រាកដ មែន ពពួក មឡាអ៊ីកា ណា ដែល អល់ឡោះ តាឡា បង្កើត ដែល យើង បាន លើក ឡើង បាញ់ មាន គឺ ជឿ ថា មាន ប្រកប មែន អត់ ខ្លាំង ខ្លា ទេ ព្រោះ អល់ឡោះ តាឡា ប្រាប់ ក្នុង កូរ៉ាន ហើយ នាវី សល្លោះ អាឡៃ សាឡាម ក៏ បាន ប្រាប់ ហើយ ថែម ទាំង នាវី បាន ឃើញ សាហាបត បាន ឃើញ ទៀត ប៉ុន្តែ មិន មែន នៅ ក្នុង រូប រាង ទម្រង់ ដើម របស់ មឡាអ៊ីកា ទេ ដែល យើង នឹង ដឹង នៅ ខាង នៅ ក្នុង ការ បក ស្រាយ របស់ ឧស្សាហ៍ របស់ យើង ថា លក្ខណៈ មឡាអ៊ីកា យ៉ាង ដូច នេះ អញ្ចឹង ទី 1 គឺ ជឿ ដាច់ ខាត ថា មឡាអ៊ីកា ពិត ជា មាន អា នេះ ចំណុច ទី 1 ចំណុច ទី 2 ជឿ តាម អ្វី ដែល មាន ក្នុង ក្នុង អល់កូរ៉ាន និង សុន្នាហ៍ នាប៊ី សល្លោះ អាឡៃ សាឡាម ពាក់ព័ន្ធ ទៅ នឹង លក្ខណៈ រូប រាង យ៉ាង ម៉េច លក្ខណៈ យ៉ាង ម៉េច ឈ្មោះ យ៉ាង ម៉េច តួ នាទី យ៉ាង ម៉េច យើង ត្រូវ ជឿ ទាំង អស់ បើ កូរ៉ាន ប្រាប់ ថា មឡាអ៊ីកា មាន តួ នាទី បែប នេះ គឺ យើង ត្រូវ ជឿ រូប រាង បែប នេះ គឺ យើង ត្រូវ ជឿ អញ្ចឹង លក្ខណៈ ដែល បាន ពិពណ៌នា នៅ ក្នុង អល់កូរ៉ាន និង ហាឌីស ពាក់ព័ន្ធ ទៅ នឹង លក្ខណៈ របស់ មឡាអ៊ីកា តួ នាទី ឬ ក៏ ឈ្មោះ ឬ ក៏ អ្វី ទាំង អស់ ហ្នឹង ចំនួន អស់ ទាំង អស់ ហ្នឹង គឺ យើង ត្រូវ ជឿ ទាំង ស្រុង តែ ម្ដង ណា ដោយ ឲ្យ មាន ថា សង្ស័យ ឬ ក៏ ករណី ណា ណា ទេ ហ្នឹង ចំណុច ទី 2 ចំណុច មួយ ទៀត ក្នុង គោល ជំនឿ ជឿ ចំពោះ មឡាអ៊ីកា នេះ ផង ដែរ គឺ ត្រូវ ផ្ដល់ តម្លៃ ឲ្យ សម ស្រប ទៅ ដល់ មឡាអ៊ីកា តម្លៃ សម ស្រប យ៉ាង ម៉េច យើង ដឹង ថា មឡាអ៊ីកា គឺ ជា ឥបាដុល្លោះ ជា ខ្ញុំ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វតាឡា អញ្ចឹង បើ ជា ខ្ញុំ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វតាឡា ឋានៈ គឺ ជា ឋានៈ មួយ ដែល មិន ដល់ ឲ្យ យើង ទាំង អស់ គ្នា លើក កម្កាង រហូត ដល់ ហួស អំពី ឋានៈ ដែល មាន ន័យ ថា អាច ឲ្យ យើង សុំ ពឹង ពាក់ គោរព ឬ ក៏ សក្ការៈ ឲ្យ តម្លៃ ហួស ហេតុ ពី មកលោក នោះ ទេ យើង ដឹង ហើយ ថា ក្នុង ជំនឿ របស់ អ៊ីស្លាម ការ បើ យើង ជឿ បើ យើង គោរព សក្ការៈ គឺ មាន តែ ទៅ ចំពោះ អល់ឡោះ ស៊ុបហានាហ៊ូ វតាឡា តែ មួយ គត់ អញ្ចឹង ពាក់ព័ន្ធ ទៅ នឹង មឡាអ៊ីកា នេះ ទោះ បី ជា យើង មើល មិន ឃើញ ទោះ បី ជា មាន សមត្ថភាព លើស ពី យើង ក៏ ដោយ តែ យើង នៅ ឲ្យ តម្លៃ ត្រឹម តែ ជា ខ្ញុំ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វតាឡា ដដែល អត់ មាន សិទ្ធ ជា ម្ចាស់ ដែល យើង ទៅ សុំ ទូអា ឲ្យ មាន ដែល យើង ទៅ គោរព សក្ការៈ ឲ្យ លំ តូន ទៅ ចំពោះ មឡាអ៊ីកា នោះ ទេ ណា ចឹង ហើយ បាន ជា ខ្ញុំ បាន រំលឹក ពី ខាង ដើម នេះ ពាក់ព័ន្ធ ទៅ នឹង ភាសា ខ្មែរ យើង ហៅ ថា ទេវតា ត្រង់ ចំណុច នេះ គឺ យើង ឃើញ ថា បង ប្អូន យើង មួយ ចំនួន ឲ្យ ឈ្មោះ ថា ជា ទេវតា ចំពោះ មឡាអ៊ីកា ផង ដែរ ខ្ញុំ មិន ទាន់ អាចកាត់ ថា ខុស ឆ្គង យ៉ាង ណា ទេ ចាំ បង ប្អូន វិនិច្ឆ័យ នៅ ពេល ដែល ដឹង ច្បាស់ អំពី មឡាអ៊ីកា ប៉ុន្តែ ពាក់ព័ន្ធ ទៅ នឹង ភាសា នេះ គឺ យើង ត្រូវ ប្រយ័ត្ន ក្នុង ចំណុច ដែល ខ្ញុំ លើក ឡើង ទី 3 នេះ គឺ មឡាអ៊ីកា នេះ មិន មាន ឋានៈ ខ្ពង់ ខ្ពស់ រហូត ដល់ យើង ឲ្យ យើង គោរព ទេ តែ បើ ទេវតា អ្នក ដែល យល់ ថា ទេវតា អាច ថា គោរព អាច សំពះ ហ្នឹង គឺ អាច ខុស ទៅ ក្នុង គោល ជំនឿ របស់ អ៊ីស្លាម ចឹង បើ យើង ជឿ ចំពោះ មឡាអ៊ីកា ចំណុច ទី 3 នេះ គឺ មឡាអ៊ីកា ជា ខ្ញុំ របស់ អល់ឡោះ តាឡា ធម្មតា ហើយ អាច នឹង ស្លាប់ ដូច យើង ចឹង ដែរ ណា ហើយ ជា អ្នក បម្រើ ធ្វើ ការ គោរព បូជា ទៅ ចំពោះ អល់ឡោះ សុបហានាហ៊ូ វតាឡា ដូច ជា យើង ចឹង ដែរ ចឹង យើង ត្រូវ ផ្ដល់ តម្លៃ នៅ ឋានៈ ឲ្យ សម ស្រប ទៅ នឹង តម្លៃ របស់ មឡាអ៊ីកា ដោយ មិន លើក តំណាក់ លើក តំណែង ថា ទៅ លើក ដរិយ័ត ឲ្យ ហួស ខ្ពស់ រហូត ដល់ ខ្លាយ ទៅ ជា គោល ជំនឿ ដែល ខុស ទេ យ៉ា សូម អរគុណ សាស្ត្រ បាទ អัลฮัมดุลิลลาห์ ឃើញ ថា ការ បក ស្រាយ របស់ សាស្ត្រ គឺ មាន ការ បក ស្រាយ ហើយ នឹង ច្បាស់ លាស់ តេតតង ជាមួយ នឹង ការ ជឿ ទៅ លើ មឡាអ៊ីកា អញ្ចឹង នៅ ក្នុង ចំណោច ដែល សាស្ត្រ បាន បក ស្រាយ អំបញ្ញ មិញ នេះ ឃើញ ថា សាស្ត្រ បាន លើក ឡើង ថា មឡាអ៊ីកា នេះ គឺ មាន តួ នាទី របស់ វា ដែល នៅ ក្នុង នោះ គឺ មាន ជីប្រេល ដូច សាស្ត្រ បាន លើក ឡើង អញ្ចឹង តេតតង ជាមួយ នឹង តួ នាទី នេះ អញ្ចឹង ខ្ញុំ សូម បង្វែរ សំណួរ តេតតង ជាមួយ នឹង តួ នាទី របស់ មឡាអ៊ីកា នេះ បងប្អូន
Assalamualaikum Ustaz. Ustaz Mansur. Ustaz lu sembelih teh. Assalamualaikum warahmatullahi wabarakatuh. Ya alhamdulillah. Ustaz ban trim lekna yang mech hay ning lu ampi samnu da khnyom trim rư ko yul ban khlak khlas no samnu da khnyom chang su Ustaz hay rư nau. Mbaing mbaing ni kư khnyom ban sdaap Ustaz rom ni ban bok srai tiek tong chue muay ning tha malaikat chi neak na pu kom nai ka chue to lœ indikat malaikat yang mech hay ning malaikat mien thana trum pon man hay ni kot mien tu niti. Chắc nó trâm tu nịt tí nè, chúng chẳng đăng thà mà là ý cát nó cột miên tu nịt tí ở vầy khách nè, tu nịt tí rồi bỏ mà là ý cát nó cứ cứ miên ở vầy khách hơi môn nâng châu tỏ đo tu nịt tí rồi bỏ kê nâng xôm xa chui bỏ xa anh tích mới thà tệ tôn kì mùi nâng mà là ý cát nó cột miên chmu hay gõ phụ cột phụ mà là ý cát nó miên chmu hay ở hơi chmu ni mùi nâng ta Allah subhanahu wa ta'ala pra ở cột vừa ở vầy khách tệ tôn kì mùi nâng tu nịt tí rồi bỏ cột nâng chúng sau start chui bọ sài nội chấm nội ní mới đầm bay ỏi nhóm ba đại cầm phong thời miền chấm ngòi có đôi chữ bóng ôn cầm phong thời tam đan thể sơn nam đồng cam bị kỳ bọ dương quan triệt quá ông pi rướng đại ắt cầm vàng mùi này. Bismillahirrahmanirrahim. Alhamdulillahirobbilalamin wa ala alihi wa sahbihi ajma'in. Amma ba' bọ ôn phong mu Islam. Assalamualaikum warahmatullahi wabarakatuh. Alhamdulillah akun jipu Allah dal dal okah ning sukhapheap dal khnyom bat yup ni ban chuol song kamvithi chaek chaek chumnai dang ko doech kamvithi oprom Islam hai ning akun jipu Ustaz Muhammad Hassan neak samrap lu kamvithi ne pe yup ni cheng avay dal ជាការឆ្លើយតបនៅចម្ងល់របស់បងប្អូនអ៊ុមម៉ាត់អ៊ីស្លាមរបស់យើងក៏ដូចជាសំណួរដែលឧស្តាតមូហាម៉ាត់ហាសានបានសួរមកចំពោះរូបខ្ញុំដូច្នេះយើងបានលើហើយមឡាអ៊ីកាត់ហើយជាកតាបកិច្ចដែលយើងត្រូវជឿចំពោះមឡាអ៊ីកាត់ដូច្នេះមឡាអ៊ីកាត់យើងនិយាយភាសាអារ៉ាប់គេហៅថាមឡាអ៊ីកាត់ចឹងមឡាអ៊ីកាត់នេះគឺមានតួនាទីសំខាន់ហើយមឡាអ៊ីកាត់បើយើងគិតថា មានឈ្មោះនិងមានតួនាទីក៏ប៉ុន្តែយើងត្រឹមប្រាប់អ្វីដែលអល់ឡោះហ៊ូតាអាឡានិងព្រះករីមូហាម៉ាត់សល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមបានប្រាប់នៅក្នុងអល់កុរអានតែប៉ុណ្ណោះក្នុងអល់កុរអាននិងស៊ុនណាហ៍តែប៉ុណ្ណោះផ្សេងនោះទៀតគឺដែលអត់បានមានចារនៅក្នុងអល់កុរអានអត់មានចារក្នុងហាឌីសគឺវ៉ាល់ឡោះហ៊ូតាអាឡាអាឡាំតើឈ្មោះរបស់គាត់ វារ៉ាប់លៀនសែនអ្នកហ្នឹងគឺឈ្មោះមិនអាចថាអល់ឡោះហ៊ូតាអាឡាមកបរិយាយនៅក្នុងគម្ពីរអល់កុរអានអស់ទេប៉ុន្តែនៅក្នុងទីនោះមានឈ្មោះមឡាអ៊ីកាត់ដែលមានតួនាទីយ៉ាងសំខាន់មានឈ្មោះនិងមានតួនាទីដ៏សំខាន់ទី1ដូចជាថាមានឈ្មោះមឡាអ៊ីកាត់ជីប្រអ៊ីលជើងជីប្រអ៊ីលយើងបានដឹងហើយថាជីប្រអ៊ីលគឺគាត់ឈ្មោះរបស់គាត់ជីប្រអ៊ីលហើយគាត់មានតួនាទីសំខាន់ដែលនាំ បាត់បញ្ជាអល់ឡោះហ៊ូតាអាឡាមកឲ្យព្យាករីមូហាម៉ាត់សល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមនេះទូនាទីរបស់គាត់ដូច្នេះបើយើងក៏លើកមើលទូនាទីរបស់នាប៊ីអដោះព្យាករីរបស់យីប្រអ៊ីលអាឡៃហ៊ីសាឡាមនាំសាររបស់អល់ឡោះនាំសាររបស់អល់ឡោះហ៊ូតាអាឡានៅអ្វីដែលអល់ឡោះតាឡាចង់ប្រាប់នៅអ្វីដែលអល់ឡោះតាឡាចង់និយាយតាមរយៈយីប្រអ៊ីលមកឲ្យព្យាករីមូហាម៉ាត់ផ្សព្វផ្សាយដល់មនុស្សទូទៅចឹង ហើយឈ្មោះរបស់យីប្រអ៊ីលមានច្រើននៅក្នុងប្រាប់នៅក្នុងអល់កុរអាននេះជារូហុលគុឌុសឬក៏ណាមូសុលអាណាមូសុលអកបរនេះគឺហៅឈ្មោះដែលអល់ឡោះតាឡាបានដាក់លើយីប្រអ៊ីលហើយដែលមាននៅក្នុងអាយ៉ាត់ស៊ូរ៉ាអល់កុរអានុលគារីមដែលអល់ឡោះតាឡាហ្វឺម៉ាន់ថាគុលមង្កានាអឌូវលយីប្រអ៊ីលគុលមង្កានាអឌូវលយីប្រអ៊ីល នេះគឺអាយ៉ាត់អល់ឡោះតាឡាបានប្រាប់ថាអោមូហាម៉ាត់ជូនអ្នកប្រាប់ទៅអ្នកដែលយកយីប្រអ៊ីលធ្វើជាសត្រូវអញ្ចឹងនេះគឺឈ្មោះរបស់អល់ឡោះតាឡាបញ្ជាក់ក្នុងកុរអានគឺឈ្មោះយីប្រអ៊ីលហើយឈ្មោះរូហុលអាមីនគឺអល់ឡោះតាឡាបានបញ្ជាក់ក្នុងសូរ៉ាដែលយើងបានលើកឡើងទូកតាគឺប្រាប់រូហដែលអល់ឡោះតាយីប្រអ៊ីលគឺរូហគឺយីប្រអ៊ីលនាំបណ្ដាមឡាអ៊ីកាត់ចុះមកឌុនយ៉ាអញ្ចឹងយើងបាននេះ
ินนอม
ភារកិច្ចនាំកតាបកិច្ចនាំសារបស់អល់ឡោះតាឡាមកឲ្យជាក្រីមូហាម៉ាត់ស៊ុលឡោះអាឡៃវ៉ាសាឡាំទី 2 គឺដោយសារមីកាអែលអាឡៃហ៊ីសាឡាមនាំទឹកភ្លៀងប្រោះព្រំមកលើលោកីនេះហើយបន្ថែមតួនាទីរបស់មីកាអែលទៀតគឺបានអមផ្លុំមើលសកម្មភាពរបស់ជាក្រីមូហាម៉ាត់ស៊ុលឡោះអាឡៃហ៊ីវ៉ាសាឡាំនៅចំណុចខ្លះដែលត្រូវការជួយផ្ដល់អន្តរាគមន៍ជាបន្ទាន់ចំណុចច្រើនដែលមីកាអែលត្រូវធ្វើជួនកាលអាចមីកាអែលជាមួយនឹងយីប្រអែលអមតួនាទីជាមួយគ្នា អមទូនទីជាមួយគ្នាមកជួយដល់ជាក្រីមូហាម៉ាត់ស៊ុលឡោះអាឡៃហ៊ីវ៉ាសាឡាំដូចជាកើតឡើងនៅសង្គ្រាមអូហុតកើតឡើងនៅសង្គ្រាមអូហុតទាំងមីកាអែលទាំងយីប្រអែលចុះមកជួយជាក្រីមូហាម៉ាត់ស៊ុលឡោះអាឡៃហ៊ីវ៉ាសាឡាំយោងទៅតាមហាឌីសអំពីអំពីសាអ៊ីបណូអាប៊ីវ៉ាកាសរ៉ាឌីយ៉ាឡោះអានហូអាននហូកាល رأيت عن يميني رسول الله صلى الله عليه وسلم وعن شماله يوم أحد رجلين عليهما ثياب بياض ما رأيتهما قبل ولا بعد يعني جبرائيل وميكائيل عليهما السلام يوم تام حديث ني بام جاء شبه لطا أي أمبي أسعب نبي وقال قد قد من دار قد بان خير نو خان سلام نبي هاي نهان شوين نبي نو تغي أحد គឺបុរសពីរនាក់ដែលមានសម្ដែងពាក្យសហើយខ្ញុំមិនដែលឃើញពីមុនមកហើយក៏ខ្ញុំមិនធ្លាប់ឃើញទៅខាងមុខទៀតដែរគឺបើថាបកតួអូហូតនឹងគឺក្រាបអូហូតនឹងគឺយីប្រអ៊ីលនិងមីកាអែលចូលមកផ្ទាល់អន្តរាគមន៍ជួយដល់នាប៊ីសុលឡោះអាឡៃវ៉ាសាឡាំអ្នកទាំងពីរនោះគឺយីប្រអ៊ីលនិងមីកាអែលនេះបានថាអមទូនាទីជាមួយគ្នាមីកាអែលនិងយីប្រអ៊ីលនេះគឺទីនៃមឡាអ៊ីកាត់នឹងមានមឡាអ៊ីកាត់ទៀតគឺឈ្មោះអ៊ីស
ព្រះអង្គបានប្រទានពរឲ្យគាត់ភារកិច្ចឲ្យគាត់គឺសម្រាប់ផ្លុំត្រែនៅថ្ងៃបរលោកបើន័យថានៅពេលមុនក្នុងមុនអង្កើតឡើងព្រឹត្តិការណ៍បរលោករលីលោកកៃនេះគឺអ៊ីស្រាអែលគាត់ទទួលភារកិច្ចផ្លុំត្រែជាសំឡេងដ៏ខ្លាំងបំផុតនៅពេលដែលគាត់ផ្លុំត្រែនឹងហើយគឺអ្វីៗទាំងអស់ត្រូវរលីយ ត្រូវរលិមន្តាភ្នំរមហាធម៌មន្តាសមុទ្រមន្តាថ្មមន្តាអ្វីទាំងអស់គឺនៅពេលដែលសំឡេងត្រែរបស់យិប្រអែលអ៊ីស្រាអែលបានផ្លុំហើយនោះគឺត្រូវតែរលីយទាំងអស់គឺយិប្រអែលទូនទីរបស់គាត់គឺមាន 2 ដងតែប៉ុណ្ណោះលើកទី 1 គឺអនុខអលអ៊ូឡាវយាមូទូហ្វីហាបិអម្រិលឡាហ៊ីតាបារកាវតាអាឡាគឺគាត់ផ្លុំលើកទី 1 គឺទាំងអស់វត្ថុមនុស្សម្នាអ្វីៗទាំងអស់គឺស្លាប់ទាំងអស់ ស្លាប់ទាំងអស់ហ្មន្តាឡៃនៅលើមេឃមន្តាណក្នុងលើដីលុះត្រាតែមួយចំនួនមកខ្លុកអល់ឡោះដាក់អល់ឡោះហ៊ូថាអាឡាទ្រង់មានចេតនាចង់ឲ្យគេរស់តែប៉ុណ្ណោះហើយត្រែលើកទី 2គឺជាត្រែដែលឲ្យមនុស្សរស់ឡើងវិញឲ្យមនុស្សរស់ឡើងវិញដូចជាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទ្រង់មានបន្ទូលថាវ៉ៃវ៉ានូហ្វីខូហ្វីស៊ូរីហ្វាសអ៊ីកមាំងហ្វីសសមាវ៉ាតវ៉ាមាន់ហ្វីលអរ อิลลามันชาอัลลอฮ์ซุมมายุซุมมานูฟิคอฟีฮิอุคราฟะอิซาฮุมกิยามุยันซูรุนนี่คือบรรทุกอัลเลาะห์ตะอาลาจะมาเจาะปรับถ้าอิสราเอลนั้นพลอมสร้างสร้างกะลาพลอมแท้เลิกที่ 1 คืออไว้ได้มีในเลเมในเลใดจักอ้อคือตัวแต่บัดบองชีวิตจักอ้อลูกตราแต่อัลเลาะห์ตะอาลาจ้องมวยจํานวนเนาเนี่ยได้อัลเลาะห์ตะอาลาจ้องคอยบ่เลิกที่ 2 មនុស្សក៏បានរស់ឡើងវិញដើម្បីទទួលនៃការទូទាត់បញ្ជីនិងកាត់សេចក្តីអំពីអល់ឡោះហ៊ូថាអាឡានេះគឺខ្លះៗអំពីម្លាយកាត់ម្លាយនេះចង់វិជ្ជាស្តានតិចថាអ៊ីស្រាអែលនឹងគូនទីរបស់គាត់គឺមានតែ 2 ដងទេទី 1 គឺផ្លុំត្រែដើម្បីឲ្យវត្ថុទាំងឡាយដែលមាននៅក្នុងលោកយើងហៅថាដុនយ៉ានេះគឺរលាយបាត់បង់ស្លាប់សាបសូន្យហើយដល់លើកទី 2 នោះផ្លុំម្ដងទៀតគឺផ្លុំដើម្បីពង្រស់សារឡើងវិញនៅថ្ងៃកិយាម៉ាអញ
ើងមានមឡាអ៊ីកាត់ទៀតដូចជាអល់ឡោះតាអាឡាទៅតបគុលភីរិកិច្ចយ៉ាងទូនទីឲ្យ
Khiom lược lang truh truh khla khla te mèn tang ot te keu pel veliye jeung mien kamnot mon chang chang doy chea malam malikal maut malaikat nea yok chivit bos manuh nang ko chea malaikat ma nea da jeung trou chue dae manuh no pel dae bat bong chivit keu nea nan yo keu malaikat damnang ban ha muwakkal ampi Allah taala oy choh mok yok chivit tau tam phirikkech tau tam tu niti tam pel veliye da Allah taala kamnot ba kamnot keu malaikat malikal maut mo hot chivit bos manuh nih ke tu niti ba kuat hai mien chmuh malaikat tiet keu chmuh malikul arham malik mane malaikat dae totul phirikkech cham oi phlom nyawa phlom chivit phlom vinyan tau le tau knong ptei satrei no pel dae ba manuh nang trou ko kat nang puoh ptei madai keu malaikat Allahu taala inna Allah taala azza wajal wakkala birrahim malakan Allah Taala bechun malaikat mneak dabei tau riep chom no knong ptei puoh nang phlom ruh joul phlom chivit joul chi muoy nang chom bangkat oi mien boroh rih satrei manuh chae cheing mo nang hai chi neak da lo rih ko neak akrok riski vie panman ajal vie da panman pei vie panman keu malaikat muwakkal ampi Allah totul phirkai ampi Allahu Taala ana oi chmuh tha malakal arham malaikat arham hai mien malaikat tit keu kena jeung thong dang tha malakal jibal mien malaikat phnom kup krom phnom phnom teang oh na keu malaikat dae Allah Taala chat tak oi kup krom mien hai tha malakal jibal na malakal jibal malaikat ni tu kup krom phnom ni to meur tam ha tha ka bat banchi robas Allah Subhanahu wa Taala nou avai dae nerjal ye ge pi Nabi Muhammad chong ai chong pra chong man ai keu malaikat jibal keu dambei mok aich phliem phliem mo chuoy Nabi sallallahu alaihi wasallam phok dae doch chi mien hadith sahih Imam Bukhari ban banchiak prab tha qad ba'atha ilaika malakal jibal lita'murahu bima syi'ta fihim hadith nomok dae Imam Bukhari tha Jibril ban banchiak prab tha pet prakot nah Allah Taala ban banchuon mok chompu neak keu malaikat dae kup pom phnom tha dambei oy neak aich suanom aich pra no avai de ne aing chang eh bima chi ta fi him avai de chang pra chang ban ai chang prab ai no kalai no pno lomban phnom nung keu Allah taala ban chat tam malaikat mok tu aing wa hai Muhammad hai muoy tiet keu mien malaikat pi neak malaikat nung kubur malakal qabr malakal qabr keu pi neak mo malaikat nung kubur nung keu mien malaikat tiet samrab pe dae manuh jeung choh to knong phno pe dae kop knong phno hai nu គឺ មាន 2 អ្នក មឡាអ៊ីកាត ហេ 2 អ្នក មឡាអ៊ីកាត ដើម្បី នៅ តាម សាក់សួរ សាក់សួរ នៃ ទង្វើ របស់ មនុស្ស ដែល ធ្វើ នៅ លើ លោកី នេះ យោង ទៅ តាម ហាឌីស អំពី នាប៊ី សល្លោះ អាឡៃហ៊ី វ៉ាសាឡាម ហាឌីស សហីះ អិនណល អាប់ដ អ៊ីឡា វូឌីអា ហ្វី កបរីហ៊ី វតវលឡ អាន់ហ៊ូ អស្ហាប៊ូ វ៉ អិនណហ៊ូ ឡា យស្មាអ៊ុល ករនី អាលីហ៊ីម អាតាហ៊ូ មឡាកាន ហ្វាយុកអ៊ីដានីហ៊ី ហ្វាយកូលាន មា គុនតា taqulu fi hadzal rajul li Muhammadin sallallahu alaihi wasallam ni dalam hadis ni so bacak tha nau knong kubur mien malaikat 2 neak tiet dambei nau cham su ampi kamapheap nei tungwe robas manuh hai ko mien tiet malaikat songkhat mien malaikat dambei reaksa thlom meul nei tungwe robas manuh 2 neak tiet thlom meul nau te malaikat 2 neak nang keu atip nang rokit អតិប រកទៀម គឺ តាម ដាន មនុស្ស មនុស្ស តែ ម្ដង បើ ខាង ឆ្វេង ខាង ស្ដាំ ម្នាក់ ចាំ សេះ អំពើ ល្អ ម្នាក់ ចាំ សេះ អំពើ អាក្រក់ នឹង ក៏ តាម មនុស្ស យើង ម្នាក់ ម្នាក់ 2 អ្នក មឡាយកាត់ នៅ ដើរ តាម ជនិច ដើម្បី នឹង សរសេរ នៅ អ្វី ដែល មនុស្ស បាន ធ្វើ អ្វី ដែល មនុស្ស បាន ធ្វើ នៅ លើ លោកី នេះ គឺ មឡាយកាត់ ក៏ ប្រាទុក ទាំង អស់ ហើយ នៅ ក្នុង នោះ ដែរ គឺ មុន នឹង នេះ គឺ មាន មឡាយកាត់ ទៀត គឺ មឡាយកាត់ ជាម មត់ jiem surga malaikat jiem surga nang malaikat jiem neraka doci Allah taala firman tawasiqal ladina ka wasiqal ladina taqaw rabbahum ilal jannati zumara hatta idza jauha wa futihat abwabuha wa qala lahum khazanatuha salamun alaikum jeung malaikat jam jiem surga nang jam swakum jam tetul ne ahli surga salamun alaikum jam tetul rik rik bomphot chompuh ne dal trou ban chou surga Allah subhanahu wa ta'ala hai chi chong krai keu mien malaikat jiem mot fenorka ko doch noh dae
Allahu Ta'ala nâng oi miên dìa một phía surga nâng dìa một phía narka. Nên hai cư chìa khúc mùi chùm đuôn này mà lại cắt đẹp nhông chọn prap bà nà bòm ôn phô mùi Islam bà dương đẹp bẹp bòn nâng chmúc đẹp mà lại cắt tập tu phía rê kết xâm khăn ông bì Allah Subhanahu Wa Ta'ala. Chân chân lực lang theo bà màn buồn đọc nẹ ní cư ai tha cúp con nâng mơ tàu cà ta bà cách bà nà cài cà rì rì luôn. Hai miên malaikat tu di sing sing tiet miên malaikat tro aros Allah Taala miên malaikat dal dal putu phir kai no le kư cha neak tiet ko patae ni dai sokhan tiak pong chmuol mok khlok dunya manuh jeung da roh no le kai ni kư avai da khnyom nie kư aich tha krup kroan samrap da jeung trou dang chue chbas lo wallahu taala alam som akon ustad ko patae no khnyom no sol no miên chngol mai chnoch da tiet tong da tha o dương chế tài lưu hay những cái tài phát bỏ phong phú bỏ dương đại diện các cái làm nó có gì cả còn gì bài nó nghe từ này anh phơi bài nó nghe mà lại cắt cọt rư mà lại cắt thì lại cọt cọt trà ở nông nông lúc cứ khi thà nó song hàng này mà bỏ dương đại đại chiêm lục lục ní cứ miên mà lại cắt pi nó chạm cọt trà hay nông chung mùi dương là hốt lực lên tài dương tới đây nâu từ mùi năm tây của phồn tế là kỳ tháng kỳ nên có cả trạng kênh từ dương rào kỳ núc từ miền tây và lý là phụ kê nó chăm tàn bàn phát ra nâu rõ sẵn tây cả dịch ra bỏ dưới ta ta hai bỏ sài bàn tế thà phi mà lại cắt nâng nâng kia mà lại cắt là dương trâu chứ hay nâng kia mà lại cắt là dương trâu vầy đấy sẵn sàng tôi bỏ sài cho lại và nâng bây dương chlòn tàu tàu và nhà hai bàn to lưu lưu xâm lưu nhóm chú bán ạ lưu ạ lưu ạ lưu chân này dê thà miên mà lại cắt bí đại dương tay thầy lược lang thà chăm cọt trá nâu riêng rõ xâm đấy cọt đôi chia ca vì ca rồi bỏ dương bỏ chăm tháng ngày nhờ yeah. Mà lại cắt bí nâng cứ vì chạy chân chì dương tại bê lên á đại dương trâu đếch nâu chỉ lẽ cả nạp đầy bộ phôn tài phần nọc xô start chúi bỏ sai chú mục bí nâng phóng start ai bỏ sai bàn tế chú mục bí nâng ya malaikat tiang pi ni nang ke Allah Taala dal Allah Taala pam Quran tha wa ma yalfizu min qaulin illa ladaihi raqibun atid ceng ban dai tha mun oi chruh muoy mat na lai dal manuh jeung nyei dal ceng pi mot robos jeung piak sambai robos jeung luh tra tae trou so se tiang os atib nang raqib ceng malaikat pi ni nang ke malaikat chmuh tha atib nâng rõ kịp à tít nâng rõ kịp chẳng bì nè nâng cứ kia mà lại cắt đai bà chăm chìa môi nâng bục côn mà nè mà nó cắt ra cực bài giang tẹt ọc đai mình ai lẽ công bằng tụ bây dương phun tụ bây dương nâu kích nâu chung vinh cái lại nà có nói có mình ai kích phát ông phí nè tàng phí nè nâng đài đòi xa hãy mình đưa thay miên nè tàng phí mà chìa dương bố Allah bà mình chạy hòa giác đại trong bà sốt kia hàng lơm là mạnh mình nâng cứ à tít nâng rõ kịp បាទសូមអរគុណឃើញថាការបកស្រាយរបស់ស្តាតប្រកបជាច្បាស់លាស់ដែលអាចយើងយកទៅពិចារណាហើយធ្វើជាមេរៀនសម្រាប់ឲ្យយើងស្វែងយល់បានអំពីរកុនអ៊ីម៉ានដូចដែលស្តាតរបស់យើងបានបកស្រាយពីខាងដើមអញ្ចឹងអស្មាឈ្មោះបណ្ដាមឡាអ៊ីកាត់ដែលស្តាតបានបកស្រាយនឹងខ្លួននេះនេះគឺជាចំនួនដែលយើងអាចដឹងហើយនៅមានមឡាអ៊ីកាត់ផ្សេងទៀតដែលអល់ឡោះសុបហានវតាឡាមិនបាន มันบ้านปรับที่ชมพูរបស់គាត់ទេអញ្ចឹងអ្នកទាំងអស់នោះក៏យើងត្រូវតែជឿដែរអញ្ចឹងនិយាយចូលដល់ចំណុចបាត់កម្បាំងដែលថាមឡាអ៊ីកាត់គឺជាមកគ្លោករបស់អល់ឡោះសុបហានវតាឡាមានឈ្មោះមានទូនីតិយើងចាំបាច់ត្រូវជឿមកដល់សំណួរនេះខ្ញុំចង់ងាកទៅអ៊ូស្តារ៉ាមលីវិញស្តារ៉ាមលីសាឡាមអាឡៃគុំអូខេលីរីសាអាឡៃគុំសាឡាអ៊ូស្តារ៉ាមលី បន្ទាប់ពីស្ដាប់ការបកស្រាយរបស់ឧស្តាហ៍លុកម៉ានចូលមកដល់ឧស្តាហ៍មនសួរឥឡូវនេះឃើញថាបានបកស្រាយនៅការឆ្ងាយឆ្ងល់ឬក៏ចំណល់របស់យើងតេតតងជាមួយនឹងឈ្មោះហើយនឹងមឡាអ៊ីកាត់ហើយនឹងក៏ប៉ុន្តែអ្វីដែលយើងនៅមានចំណុចដែលចង់ឲ្យឧស្តាហ៍បកស្រាយបន្ថែមទៀតនឹងគឺថាមឡាអ៊ីកាត់គឺជាមខ្លូកអញ្ចឹងបើសិនជាមខ្លូកគឺវាត្រូវមានរូបរាងរបស់វាមានលក្ខណៈរបស់វាអញ្ចឹង ស្ដាតបកស្រាយមើលថាមឡាអ៊ីកាត់ហ្នឹងបើគាត់មានរូបរាងគឺរូបរាងរបស់គាត់យ៉ាងម៉េចហើយនឹងនិយាយថាបើសិនជាមានរូបរាងហើយនឹងមានជីវិតគឺគាត់មាននៅអត្តចរិតរបស់គាត់អញ្ចឹងសំដៅទៅលើរូបរាងក៏ដូចជាអត្តចរិតសូមស្ដាប់ជួយបកស្រាយទៅចំណុចនេះដើម្បី
chun khnyom ba ko do chi bong oun bos jeung dai kampong ta dam tan tesana no knong phei robos jeung keu kampong lai toal ni dambei yo ban chieb chbas ampi tha ta lakana rup rieng robos malaikat hai ning atajrat ឬ akhlak របស់ គាត់ ដែល យើង និយាយ ច្រើន តែ ប៉ើ នៅ ក្នុង ភាសា របស់ យើង ជា លក្ខណៈ សាសនា ថា ដូច ម្ដេច ដែរ បាទ ផល យ تفضل مشكورا Yeah alhamdulillah akun ustaz ចឹង ពាក់ព័ន្ធ ទៅ នឹង សំណួរ ដែល ឧស្សាហ៍ លើក ឡើង នេះ គឺ នឹង លើក ឡើង អំពី លក្ខណៈ យើង ហៅ ថា លក្ខណៈ លក្ខណៈ នៃ មលាយកា យើង និយាយ សាមញ្ញ ថា រូប រាង ចឹង លក្ខណៈ នេះ ខ្ញុំ សូម លើក ឡើង ពី ចំណុច ចំណុច ទី 1 ពាក់ព័ន្ធនឹងលក្ខណៈ យើង ហៅ ថា រូប រាង របស់ មលាយកា ណា មាន រូប រាង ដូច ដូច ចឹង តើ ស ខ្មៅ ពស់ ទាប យ៉ាង ម៉េច មលាយកា ហ្នឹង ចំណុច ទី 2 យើង និយាយ អំពី អតចរិត ដែល លោក សាស្ត្រ លើក ឡើង ពាក់ព័ន្ធនឹង រូប រាង សូម បក ខ្លះ តិច ថា យើង បាន លើក ឡើង បាញ់ មិញ គឺ ពាក់ព័ន្ធទៅនឹង ធាត កក កើត ដែល អល់ឡោះ ស្មះ តាឡា បង្កើត ហ្នឹង មលាយកា គឺ អល់ឡោះ តាឡា បង្កើត ពី ពន្លឺ ខ្ញុំ សូម លើក ឡើង លក្ខណៈ ត្រួស ត្រាស ដោយសារ ម៉ោង របស់ យើង ឃើញ ថា ជ្រេល ហើយ ដែរ Yeah. ទី 1 គឺ Allah Subhanahu Wa Ta'ala បង្កើត malaikat ពី ពន្លឺ ដូច ជា Nabi Sallallahu Alaihi Wasallam មាន ប្រសាសន៍ ក្នុង Hadith Muslim Khuliqatil malaikatu min nur ណា គេ បង្កើត malaikat ហ្នឹង ពី ពន្លឺ Yeah. អា ហ្នឹង ធាត របស់ វា ដូច ជា មនុស្ស យើង ដែរ លក្ខណៈ របស់ យើង គឺ កើត ចេញ ពី ដី Yeah. ចុះ malaikat កើត ចេញ ពី ពន្លឺ Yeah. ទី 2 គឺ malaikat ហ្នឹង គឺ រឹង មាំ ធំ រឹង មាំ ទូយ៉ាង ដូច ជា Allah Subhanahu Wa Ta'ala មាន បន្ទូល ក្នុង Al-Quran Karim عليها malaikatun ghilazun shidad ណា عليها malaikatun ghilazun shidad នៅ Norka ហ្នឹង ដែល លោក សាក់ មន្សូត លើក ឡើង ថា malaikat របស់ យើង Norka មិញ ហ្នឹង គឺ ថា នរុ មិញ គឺ មាន malaikat ដែល មាន ថា ghilazun shidad មាន ទឹក មុខ មើង ម៉ាត់ ហើយ រឹង មាំ មាន ខ្លាំង ខ្លា ដែល នៅ ជាម ធ្វា នរុ ហ្នឹង អញ្ចឹង បាទ មិន ធម្មតា ទេ មលាយកា ណា ហើយ មួយ ទៀត គឺ ទន្ទឹម នឹង នោះ គឺ មលាយកា ហ្នឹង គឺ មាន ភាព ស្អាត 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 ហ្នឹង មាន ថា មលាយកា ជា ទូទៅ គឺ ស្អាត ជាង នោះ យើង ហើយ យើង មាន អាក្រក់ មាន អីចឹង ណា តែ មលាយកា គឺ ស្អាត ស្អាត ដូច ជា អល់ឡោះ តាឡា មាន បន្ទូល ថា ذو مرة فاستوى ចឹង ابن عباس رحمه ابن عباس رضي الله عنهما قتها ذو مرة មាន ថា ذو منظر جميل មានមើល ទៅ កយ គុន មាន រូប ឆោម ស្អាត តែ ម្ដង នេះ ជា សិផាត លក្ខណៈ របស់ មលាយកា ហើយ មិន តែ ប៉ុណ្ណោះ គឺ អ្វី ដែល សំខាន់ ណា មលាយកា ចេះ ប្រែ កលា ចេះ កលា ខ្លួន ដោយ ឧស្សាហ៍ មកសូត្រ លើក ឡើង វិញ ណា ទេវតា ចឹង ចេះ កលា ខ្លួន កលា ខ្លួន មាន ថា ម៉េច បែរ ថា ប្រែ រូប Allah Subhanahu Wa Ta'ala បាន ឲ្យ សមត្ថភាព ទៅ កាន់ មលាយកា ហ្នឹង ប្រែ រូប ជាក់ ស្ដែង ដូច យើង អាន កូរ៉ាន សូត្រ កូរ៉ាន ក្នុង សូរ៉ា មរយាម ដែល Allah Subhanahu Wa Ta'ala មាន បន្ទូល ថា فَتَّخَذَتْ مِنْ دُونِهِمْ حِجَابًا فَأَرْسَلْنَا إِلَيْهَا رُوحَنَا فَتَمَثَّلَ لَهَا بَشَرًا سَوِيًّا ណា មាន ថា នាង បាន យក រណាំង បាំង មក បិត បាំង មិន ឲ្យ គេ ឃើញ ណា មរយាម បាន បាត់ បាំង فأرسلنا إليها روحنا ហើយ ក្រោយ មក យើង បាន បញ្ជូន រូប រូប កន្លែង ហ្នឹង គឺ ជីប្រីល ដូច សាមញ្ញ សួត បាន លើក ឡើង អញ្ចឹង បញ្ជូន ជីប្រីល ដោយ សារ មលាយកា នាំ សារ គឺ ជីប្រីល ហ្នឹង ហើយ បាន បញ្ជូន ជីប្រីល ទៅ កាន់ នាង فتمثل لها بشرا سويا អញ្ចឹង ជីប្រីល ក៏ បាន កលា កលា ខ្លួន កលា ខ្លួន ហ្នឹង យើង ហៅ ថា កលា ខ្លួន ប្រែ កាយ ទៅ ជា មនុស្ស ពេញ លេញ ធម្មតា ទៅជួប អញ្ចឹង នេះ គឺ ជា សមត្ថភាព ពិសេស មួយ ដែល Allah Subhanahu Wa Ta'ala ឲ្យ មលាយកា ចេះ ប្រែ កលា ជា មនុស្ស ធម្មតា ហើយ បើ យើង មើល ទៅ ក្នុង ហាឌីស ដែល លន្សូត វា ខាង ដើម ហាឌីស ជីប្រីល មលាយកា ជីប្រីល មក ជួប នាវី Sallallahu Alaihi Wasallam គឺ កលា ខ្លួន ជា បុរស ម្នាក់ ដែល ពាក់ សម្លៀក បំពាក់ ស ស្អាត សក់ ខ្មៅ រលោង ណា សក់ ខ្មៅ ហើយ សម្លៀក បំពាក់ ស ស្អាត អញ្ចឹង មាន ន័យ ថា នេះ គឺ ជា លក្ខណៈ នៃ មលាយកា ដែល Allah Subhanahu Wa Ta'ala ឲ្យ ជា ពិសេស គឺ កលា ខ្លួន ពី ព្រោះ ជា ទូទៅ កាល ណា បើ ជួប ទាំង រូប ភាព ទាំង ស្រង តែ ម្ដង គឺ មាន ន័យ ថា គួរ ឲ្យ ខ្លា ចឹង ណា ជួន កាល អ្នក ខ្លះ ស្មារតី អត់ បាន ខ្លា ចឹង សហបត នៅ ស្មារតី ក៏ ធ្លាប់ ឃើញ ដែរ ឃើញ តែ ឃើញ ជា រូប រាង មនុស្ស ដែល ជា កែ ប្រែ ខ្លួន តែ ខ្លួន ដូច ជា ឧបមត មុន ដែល យើង លើក ឡើង មិញ ជឿ ចឹង ដែរ ហើយ ចំណុច មួយ ទៀត មលាយកា ហ្នឹង គឺ មាន ស្លាប
miên sạp trong lại cắt miên sạp đối với Allah subhanahu wa ta'ala bàn miên bật tu trong surah Maryam Dalal ja'ilil malaikati rusulan uli ajniha Allah ta'ala berkat malaikat chi nek anom sa uli ajniha គឺ miên miên sạp masna wa thulath wa ruba' sạp 2 3 3 ku 4 ku chẳng sao yazidu fil khalqi ma yasha inna Allah ala kulli shay'in qadir Allah subhanahu wa ta'ala berthaim ចំពោះ makhluk របស់ God តាម អ្វី ដែល Allah ta'ala ចង់ Allah ta'ala មាន សមត្ថភាព លើ អ្វី ៗ ទាំង អស់ មាន អនុភាព លើ អ្វី ៗ ទាំង អស់ អញ្ចឹង ចង់ បញ្ជាក់ ថា malaikat គឺ រូប រាង ស្អាត ចេះ កលា ខ្លួន ហើយ មាន ស្លាប់ ជា ធម្មតា ទេ malaikat ការ ងារ របស់ God ដូច សត្វ លើក ឡើង អញ្ចឹង ឡើង លើ មេឃ ចុះ ដី ពាក់ព័ន្ធ ទៅ នឹង កូន ចៅ Adam មនុស្ស លោក យើង ហើយ ទៅជួប Allah subhanahu wa ta'ala នៅ លើ អញ្ចឹង គឺ មាន ស្លាប់ អញ្ចឹង រូប ភាព ដើម របស់ malaikat គឺ មាន ស្លាប់ hai đôi tai là không riêu ajat khác nó hadis ampi Abdullah bin Mas'ud radhiyallahu anhu Nabi sallallahu alaihi wasallam ban khơi Jibril lahu sittu mi'ah janah miền biên sittu mi'ah 600 slab 600 nè Allahu akbar chân đi cứ hadis sahih mui đại bị chạy khơi tha rub riêng pất robah malaikat cứ miền slab hai Nabi sallallahu alaihi wasallam prasan ba yeung meu teu pawat sirah Nabi keu Nabi sallallahu alaihi wasallam ko thlop chuop Jibril che lakna trung thi daam phong dae mean tha ot prae kala te ma chuop mean roop rieng daam mean tha mean slap dae Nabi sallallahu alaihi wasallam ban khoeng doich mai mean chang ya chang ni keu che lakna robas Jibril dae yeung kmro ban dang na ចេះ កលា ខ្លួន មែន ជីប្រីល គឺ មឡៃកាត់ ទូ ទៅ ទាំង អស់ តែ ម្ដង ហើយ លក្ខណៈ មួយ ទៀត គឺ មឡៃកាត់ ហ្នឹង គឺ អត់ មិនមែន ជា ប្រុស ហើយ ក៏ មិនមែន ជា ស្រី ណា បាទ មឡៃកាត់ ហ្នឹង មិនមែន ជា ប្រុស ហើយ ក៏ មិនមែន ជា ស្រី ដែរ មាន ន័យ ថា មឡៃកាត់ អត់ មាន តូការ ប្រុស ស្រី រៀប កាយ ដូច យើង ចេះ ទេ Allah Subhanahu wa ta'ala ban min matul hun al-Quran al-Karim wa ja'alul malaikata alladhina hum ibadur rahman inatha أشهدوا خلقهم ستكتب شهادتهم ويسألون الله سبحانه وتعالى من متون من القرآن ได้ شايت อบ تنن بو ได้มันชื่อนะถ้าพวกគេ بان จัดตกทามลายกัดนั้นคือได้ជាខ្ញុំរបស់ الله سبحانه وتعالى นั้นคือជាមនុស្សស្រីណាជាមនុស្សស្រី إناث គឺជារបស់ الله تعالى គឺជាភេទស្រីអញ្ចឹង الله سبحانه وتعالى បានសួរតបវិញថាតើពួកគេបានឃើញផ្ទាល់ភ្នែកឬការបង្កើតរបស់ الله تعالى នោះបានជាហេតុអះអាងថាជាមនុស្សស្រីនោះថាទុកតបុ shahadatuhum wa yusalun គេនឹងកត់ត្រានៅអ្វីដែលពួកគេអះអាងនោះហើយនឹងសួរនាំនៅថ្ងៃគ្រាមាត់ចាអញ្ចឹងមឡាអាកាត់នៅក្នុងអាយ៉ានេះគឺបង្ហាញឲ្យយើងដឹងថាមឡាអាកាត់អត់មានស្រីទេអត់មិនមែនជាស្រីហើយក៏មិនមែនជាប្រុសដែរជាងនេះទៅទៀតអ្វីដែលយើងដឹងអំពីមឡាអាកាត់គឺម្លាយកាត់នឹងអត់ចេះហូបអត់ចេះផឹកអត់រៀបការអត់បង្កើតកូនចៅទេណាហូបដូចយើងក៏អត់ហូបផឹកអត់ត្រូវការទឹកអត់ត្រូវការអាហារអត់ត្រូវការរៀបការអត់មានកូនមានចៅអីទេសួរថាអញ្ចឹងអត់ធ្វើធ្វើម៉េចបានជាតកូនតចៅកើតយ៉ាងម៉េចគឺអល់ឡោះតាឡាបង្កើតចំនួនម្លាយកាត់ច្រើនដូចសត្វរបស់យើងបានលើកឡើងគឺអល់ឡោះតាឡាបង្កើតតែម្ដងណាក្នុងអល់កុរអានអល់ឡោះស៊ុបហានតាឡាមានបន្ទូលថាហ្វឡាមារ៉ាអៃឌីហ៊ុំឡាតាស៊ីរអ៊ីឡៃហ៊ណាគីរ៉ហ៊ុំវ៉អូជាសមិនហ៊ុំហ្វីហ្វាកាលូឡាតាខហ្វអិនណាអ៊ូរស៊ីលណាអ៊ីឡាកោមីរូតអញ្ចឹងពាក់ព័ន្ធទៅនឹងរឿងក្នុងស្រះម៉ារីយ៉ាមនេះស្រះហ៊ូតណាអាយ៉ានេះផ្សេងនៅពេលដែលអ៊ីប្រាហ៊ីមបានឃើញដៃរបស់ពួកម្លាយកាត់មិនលុកអាហារចាប់សាច់គោអាំងដែលគាត់ធ្វើអាហារណាដំណើររឿងម្លាយកាត់ដែលអល់ត្រាបញ្ជូនទៅកាន់កោមនាប៊ីលូតប៉ុន្តែចូលសួរសុខទុក្ខនាប៊ីអ៊ីប្រាហ៊ីមអញ្ចឹងជាលក្ខណៈមនុស្សពេលនោះនាប៊ីអ៊ីប្រាហ៊ីមក៏ធ្វើគោមួយដើម្បីទទួលភ្ញៀវពេលនោះគឺម្លាយកាត់អត់លូកហូបទេបានថានៅពេលដែលអ៊ីប្រាហ៊ីមឃើញដៃអត់លូកទៅចាប់អាហារទេនោះពួកនាប៊ីស្រាប់តែខ្លាចណាខ្លាចអញ្ចឹងក៏លូដែរតែខុសពួកគេក៏ឆ្លើយប្រាប់នប៊ីអ៊ីប្រាហ៊ីមថាឡាតាខុសកុំខ្លាចអីអ៊ីនណាអ៊ូរស៊ីលណាអ៊ីឡាកោមីលូតខ្ញុំទៅបានពួកយើងអល់ឡោះតាឡាបញ្ជូនទៅកាន់កោមលូតណាកោមលូតហើយកន្លងមកក្នុងការមហាតារ៉ាក្នុងទពររបស់យើងក៏បានលើកឡើងផងដែរពាក់ព័ន្ធទៅនឹងខ្សែស្រឡាយនប៊ីហ្នឹងលូតហើយនប៊ីអ៊ីប្រាហ៊ីមគឺនៅសម័យកាលមួយគ្នាណាដែលយើងបានលើកឡើងក្នុងការមហាតារ៉ារបស់យើង
chăng nó không ở dạng này cứ bằng hai khơi tham lại cắt ở trái hộp thì tụ bởi chỉ không thôi hai ngày giờ nó cứ ở hộp này đời xa có chưa lại cắt chăng ở trái hộp trái phật ở trái điệp cao phun ở trái cao tuôn trào vậy thì nhờ hay môi viên tiết cứ mà lại cắt ở trái hạt dương đang hay mà lại cắt nè nấu sử dụng nấu thôi ca chung chung bộ Allah Taala sembahyang ibadat đối dương chẳng đấy yusabbihuna al-layla wan-nahar la yafturun la yafturun minitha pukit tasbih bo Allah subhanahu wa ta'ala tiang thai tiang yop hai at cha nui hat at cha thun tron at cha nui hat lang na lakana robos malaikat ni chang hai muay tiet minitha malaikat kue dorap na chi makhluk kue aich nang slap aich nang slap doich munuh jeung dae na kat nai slap chumpuh malaikat kue aich nah đối với Allah Taala miệng tụt tha kulu shayin ha likun illa wajah nah chỉ tụt tới cứ Allah Taala ban phật tha cái ông ấy cứ vì thế lực lên trái Allah Subhanahu Taala chẳng bị trôi lạc nè lại cắt cái chân này nhá chân thì cứ chỉ rub riêng nào là rub riêng năng lạc nè bỏ lại cắt thì được là chỉ ăn nhỏ một tích ra khi máu về đang lừa nói hay to một tiết cứ trong sông được là khác vẽ pon thật năng akhlaq rồi có lạc nè bị xe vẽ pon thật năng cái tạ chỉ đắc thì tạ chỉ đắc lại cắt đó nè đời thì muốn cứ lại cắt sa thiết bà cốt cứ cái hao tham mạng xuống miền thế Allah Subhanahu Taala ắt ao cái thứ khó thì pracha pi âm tước tuyệt trần ắt che khó thì la yasul Allah ma amarhum wa yafalun ma yumarun la yasul Allah hu bu cái ắt miền thưa mạng siết thưa ca bậc trang thì bộ Allah Subhanahu Taala nói hai phụ kế thưa với đại Allah Subhanahu Taala prà, yeah, anh nói thì mùi, chẳng đâu để thưa ibadat, thì pi phụ kế bạn tham lại cái đó là khai Allah Subhanahu Taala, yusabbihu ar-ra'du bihamdihi wal malaikatu min khifatih, nè, kolon tasbih bu Allah Taala, tahmid bu Allah Taala, hai malaikat pun chẳng đấy, min khifatih, và sa ta khai khai Allah Subhanahu Taala, chẳng những dương sáp bánh mấy nữa là khả năng lại cắt tăng bị miền sáp miệt thông khang bộ kè chè cả lạc luôn tại thần tâm lúc kêu lại cắt khai thôi bà đắp ao lần tốt khai thì chúng Allah Subhanahu Wa Ta'ala vì copy lạc nạn lùi dương một chùm lúa nữa nè dương luôn tôi miệt tôi tôn sói bà tá dương hiền chật thùng hiền và trắng hiền cơn được bọn bị chia bọn Allah Subhanahu Wa Ta'ala trong lại cắt ở chẳng thì tôi bởi chia sẻ mà được đạo Allah Ta'ala ai khang cả đói bất tài phụ cọt khai Allah Subhanahu Wa Taala nhờ nhớ cọt khai phụ Allah Subhanahu Wa Taala hay một tiết lại cắt chết ta tasbih phụ Allah Subhanahu Wa Taala chết chụp đôi giường giường mình chứ như sao cái hôn là lấy là vẫn hết là iftarun và là thakat thôi bà đặt nước chết chụp cho thì hai lại cắt cứ miến thana cùng phù này cứ Allah Subhanahu Wa Taala thana bà cọt bi ai di safaratin kira min barara nè kitab nou bên chi đây malaikat nè đang xây xa cứ malaikat đây là o propay nè hay đây là phật bát tam Allah Subhanahu Taala yang chọc chuồn lẽ khả một tiết cứ miên sanap thnop rồi bị rồi nè như hà ta sanap thnop miên rồi bị trong malaikat đôi hadis Nabi Sallallahu Alaihi Wasallam Nabi Sallallahu Alaihi Wasallam an nijay bạn vậy thà ala tasuffuna kama tasuful malaikata inda rabbiha hạt ấy bạn chỉ lẽ tầng học này mình riệp sắp đôi malaikat riệp sắp nó chu nó chu pu mình chắc bằng phụ kế nó quên nè riệp chu riệp sắp á nè bên này là bi sông tầng học này mình riệp chu đôi đây malaikat bạn riệp chu cái này riệp chu nâng là riệp chu trăng sạch như thế nè phụ yếu của bạn suru sallallahu alaihi wa sallam rasulullah wa kayfa tasiful malaikatu inda rabbihā chom malaikat rib chuor nai chpuh mok Allah Ta'ala chi mchah ye mich nabi tha yutimuna as-sufūfil awwal wa yatarasūna fis-saff ani malaikat bompeing saff ti 1 peing hai ban kot chap saff bo kot rib nain hai bompeing chuor ti 1 ban chap chuor ti 2 chah hadith ni kyu nabi sallallahu alaihi wasallam ni jey dah teul sahabat pe la rib chuor sembahyang na ai rib asat ai phleng miền tham lai cắt là bị cho rib chu đôi lai cắt nhưng prum lai cắt rib chu sát trăng lưng sát tham đồng pin tim mũi hay bao chôn tim pi tim bảy miền tham lai cắt chỉ nhận đại miền mặc lộ mũi đại miền biết rib roi sát chỉ tim phật nhà hay thật tâm luôn lúc cứ quay đang trong lượng lao chúng lại tiếp cứ lai cắt nó cứ chạy mà yên cột yên này
đôi chị sao bạn lực lao mình chứ về lại dương miền đôi lâu chỉ môi lúa sáng cứ có ở thực chất để đôi chị sao lực lao chứ trong lại các hoa yến hay dương đăng đã xa vậy đã xa là đi sallallahu alaihi wasallam còn gì thì căn Uthman Affan radhiyallahu anhu thế ala istahi min rajulin tastahi minhu al-malaika ta mần ở trong khma yang mách chụp bùa mẹ này đại số bay lại cắt khma quật này chứng chứng là biết khma chụp Uthman hai vị cha tha số bay lại cắt có khma quật này nè chứng mi đi tham lại cắt che khma yên này chứng đi cứ chia lại cái này robot lại cắt hay đại dương bàn lực lại này coi tha vị chia tụm rung rụp hiệp năng chia tạ chia rắc nè robot lại cắt đại ai thua dương cho anh viên chay bàn thà ta ca để dương đại chúa tha tiểu đa vì xong hai phần tê đối với xong là xuống các bạn lượng lại miền lại cắt nôm thì hạt tiểu đạp nôm rồi có tiểu đạp đòn risky đòn tập liền chắc nè chụp phục xong ai vô tha vì ở miền bắc hải tê có vật té đối với xong lượng lại miền đào chẳng bẹp bòn tận năng chúng nói thà dương công ói đòn giật chắc lại cắt năng hú hốt đòn miền ca cổ rộp miền ca cổ rộp sakara thì pro pia hạt tiêu đá và xăm chia không chỉ đưa mà những ai ai tổ cửa rộp trắng này cho dân ca pia trong mặt đằng tay ta háo ở bàn hà thế hay bà xăm chia cứ dân cua tại dân pia hạt tiêu đá ở dân cua tại dân tha mà lại cắt cứ vì chỉ được đại lòng phát vì pro chỉ pia hai đang chia chúng muốn đại Allah sủng ta là para trong Quran trong Hadith Nabi Sallallahu Alaihi Wasallam dạ đó sao pia với lia cứ chờ hai số mà bị chọc nên chắc chắn và khi ta pia với lia rồi bỏ dân càng tài khai càng tàn hơi cho nhưng sôm ở một vài sự nỗ lực là đặt trong đặt vô lực trên thì đây bỏ sao đồng lý tại quạt ban thì gì lực là ông ti pành hà lệ cái nạ robot mà lại cái này khơi tha là o trước đó pe miền chậm nói là o thằng lệ cái nạ robot quạt xong suôn check mai yên ruộng tiền chậm nói tinh xây này quạt ban bỏ sai những khơi tha ở vậy đặt trong tiền vô một vinh nông niêm mà lại cắt kia một lô robot lo sức khỏe hoạt ta là đa nick trong trong suu tàu sát man suôn trong trong suu tha តែរវាងមឡាអ៊ីកាតហើយនឹងមនុស្សដែលយើងហៅថាជាកូនចៅរបស់អាដាមឧបគតិមួយដែលអល់ឡោះសុបហានវតាឡាបង្កើតចេញពីដីនោះមួយណាដែលមានឬមួយណាដែលល្អជាងយើងនិយាយបែបហ្នឹងអញ្ចឹងមួយណាដែលល្អជាងអញ្ចឹងទោះបីជាលក្ខណៈរូបរាងឬទោះបីតេតងការអ៊ីបាដាឬអីនិយាយទូទៅគឺថាល្អនៅគ្រប់រូបភាពឬល្អជាលក្ខណៈទូទៅសូមស្ដាប់ជួយបកស្រាយមើលសំមសួរតេតងជាមួយថាមនុស្ស ហើយនឹងមឡាអ៊ីកាតមួយណាល្អជាងបាទសួរអរគុណអัลฮัมดุลิลลาฮ์វ៉ាសសាឡាទុវ៉ាសសាឡាមអាឡារ៉ាស៊ូលឡាហ៍អរគុណចានតាមហាមរហាសានបើយើងក៏លើកមើលទៅហារ៉ាគុំមសអាឡានេះគឺឡាអ៊ូឡាម៉ាក៏ប៉ុន្តែខ្ញុំលើកឡើងនៅពាក្យសម្ដីជំហរឧឡាម៉ាចាជំហរឧឡាម៉ាគឺបានបញ្ជាក់ប្រាប់ថាមឡាអ៊ីកាតយើងអត់បដិសេធទេគឺជាមកឃ្លោបមួយដែលអល់ឡោះតាឡាបង្កើតមូលីអ៊ីបាទទៅមុខក្រមូនមូលី ក៏ប៉ុន្តែឧឡាម៉ាជំហរឧឡាម៉ាបានបញ្ជាក់ប្រាប់ថាបើប្រៀបធៀបទៅនឹងមូលាកូនចៅនប៊ីអាដាមដែលសលីហ៊ីនដែលពួកសលីហ៊ីនគឺអាហ្វដលជាងមឡាអ៊ីកាតមានន័យថាបើពួកសលីហ៊ីនអ្នកដែលធ្វើល្អហ្នឹងគឺល្អជាងមឡាអ៊ីកាតហ្នឹងហើយពួកអ្នកដែលធ្វើល្អពួកសលីហ៊ីនហ្នឹងគឺល្អជាងមឡាអ៊ីកាត អូខេអញ្ចឹងអំអំបិយាយើងអត់និយាយទេបន្ទាប់ពីអំបិយាបន្ទាប់ពីបណ្ដាលណាប៊ីណាប៊ីអ្នកនាំសារអល់ឡោះតាឡាគឺគាត់ល្អហើយល្អជាមឡាអ៊ីកាតហើយប៉ុន្តែពួកសលីហ៊ីនអ្នកដែលអំពីខ្ញុំអល់ឡោះតាឡាផ្សេងពីណាប៊ីហ្នឹងគឺល្អជាមឡាអ៊ីកាតទៀតព្រោះអល់ឡោះស៊ុបហានាហូវតាឡាបានហ្វឺរម៉ានកូរ៉ានថាទីលការូស៊ូលូហ្វដលណាបាអ៍ហ៊ុំអាឡាបាអញ្ចឹងក្នុងអាយ៉ាត់នេះយិតគុលហ្វីឡាហ្វស
anna minan nas rusulan ampi manus teng mie keun ampi manus lok mie neknom sa Allah ceng neknom sa Allah neng Allah taala oi la o pisah hai ko pantai do knong neng khnyom bo Allah taala da solihin neng keu Allah taala oi la o ceng banda malaikat aneng ulama istidlal yo ampi dalal ayat neng keu tap tha manus da la o ampi khnyom Allah taala solihin neng keu puak kuat la o ceng malaikat. Ya, Allah.
start អញ្ចឹង ចម្លើយ របស់ start ថា គឺ សលីហ៊ីន មាន ន័យ ថា អ្នក ធ្វើ ល្អ នៅ ក្នុង សាសនា អ៊ីស្លាម ឬ ជា សាសនិក អ៊ីស្លាម ដែល ធ្វើ ល្អ ល្អ ជាង ជាង មលាអ៊ីកាត start អាច រាប់ ចំនួន មលាអ៊ីកាត ដឹង ទេ ទន្ទឹម នឹង យើង ជឿ ចាំ បាច់ ជឿ រាប់ ពី ឈ្មោះ រាប់ ពី អី ហើយ មាន ចំនួន ច្រើន អី ច្រើន ហ្នឹង តើ start អាច រាប់ ពី ចំនួន មលាអ៊ីកាត បាន ទេ ហើយ នៅ ទី នោះ គឺ សាសនា របស់ យើង បាន លើក ឡើង ហើយ ថា នៅ ទូ នេះ គឺ មាន 3 ទុលមាក់មួរ 3 ទុលមាក់មួរ នឹង គឺ មាន មលាអ៊ីកាត ជា ច្រើន ដែល នៅ តវ៉ាហ៍ ឬ យើង ហៅ ថា នៅ សម្បះ យ៉ាង នៅ ទី នោះ តើ ស្ដាត់ អាច បក ស្រាយ តេតូត ជាមួយ នឹង មិស្អល័យ ទី 1 គឺ ចំនួន ទី 2 គឺ បើ វា ច្រើន ថ្នាក់ នឹង យើង អាច រាប់ ចំនួន ដឹង ទេ ហើយ អ្វី ទៅ ជា 3 ទុលមាក់មួរ ហើយ នឹង មលាអ៊ីកាត នឹង ច្រើន ដល់ កម្រិត ណា ស្ដាត់ អាច ប្រាប់ បាន ទេ នៅ ជុំ វិញ 3 ទុលមាក់មួរ យ៉ា អាល់ហាំឌូលីឡាហ អរគុណ តេតូត ជាមួយ នឹង សំនួន Ya alhamdulillah ចឹង ថា ពី វិលា របស់ យើង ខាច់ មែន ហើយ ខ្ញុំ សួរ សង្ខេប ឲ្យ ខ្លី ថា មលាអ៊ីកាត ដែល ដូច ជា ទូន រំលី បាន និយាយ ថា ជា ទេវតា អាច ហៅ ថា បាន គឺ ចំនួន ច្រើន បំផុត ចំនួន ច្រើន ជា មនុស្ស បើ យើង គ្រាន់ តែ ខ្ញុំ ឧទាហរណ៍ មួយ ទេ យោង ទៅ តាម អាយ៉ាត ដែល ខ្ញុំ បាន ប្រាប់ ខាង លើ ថា wama yalfidhu min qawlin illa ladayhi raqibun atid ចឹង ក្នុង ម្នាក់ មនុស្ស ពី អ្នក មលាអ៊ីកាត អោម នៅ អោម ចឹង បាន ន័យ ថា ប្រសិន បើ មនុស្ស មលាន អ្នក មលាអ៊ីកាត 2 លាន អ្នក ពួក ក្នុង ម្នាក់ មនុស្ស 2 អ្នក អោម អោម ចឹង គាត់ មើល ទេ នឹង ជា រួម ថា គឺ មលាអ៊ីកាត ច្រើន ជាង មក ឃ្លោក អ្វី អ្វី ទាំង អស់ ច្រើន ជាង អ្វី ទាំង អស់ ច្រើន ជាង មនុស្ស ទាំង អស់ អា ទី 1 ទី 2 ដែល ចំនួន ដ៏ ជាក់លាក់ ថា ប្រមាណ 10 លាន អ្នក គឺ អត់ មាន នរណា ដឹង ទេ មាន តែ អល់ឡោះ មាន តែ អល់ឡោះ តាឡា ទ្រង់ ជា អ្នក ដែល អ្នក បង្កើត មលាអ៊ីកាត ទេ ដែល ជា អ្នក ដឹង ចំនួន ដ៏ ជាក់លាក់ ក៏ ប៉ុន្តែ យើង គ្រាន់ តែ ឧទាហរណ៍ ថា ក្នុង ម្នាក់ យើង 2 អ្នក មលាអ៊ីកាត គឺ ច្រើន ជាង យើង បាត់ ទៅ ហើយ ទី 2 អល់ឡោះ Subhanahu Wa Ta'ala ដោយ នាប៊ី បាន បញ្ជាក់ ប្រាប់ ក្នុង ហាឌីស សហីះ ថា Hadha Baitul Ma'mur Baitul Ma'mur នឹង គឺ មលាអ៊ីកាត យុសលី fihi kull yawmin 70,000 malak គឺ រាល់ ថ្ងៃ មលាអ៊ីកាត នៅ តវ៉ាហ្វ មលាអ៊ីកាត នៅ សុមាយ៉ាង គឺ មួយ ថ្ងៃ គឺ 70,000 បាន 70,000 នាក់ មលាអ៊ីកាត នៅ ពេល ដែល ចូល ទៅ ក្នុង បៃតុល ម៉ាមូរ ហើយ គឺ អត់ ចេញ មក វិញ ទេ បើ ចេញ មក វិញ ក៏ មិន ចូល ទៅ វិញ ទៀត ដែរ បាន ន័យ ថា គឺ ពេល ដែល ចូល ទៅ 70,000 នាក់ ហ្នឹង គឺ 70,000 នាក់ គឺ ចូល ទៅ ចំនួន ហ្នឹង បាត់ ទៅ ចឹង ទៅ ចូល ទៅ តវ៉ាហ្វ នៅ បៃតុល ម៉ាមូរ ជារៀងរាល់ ថ្ងៃ ចូល ទៅ បាត់ ស្អាក ឡើង អ្នក ថ្មី ទៀត ចូល ទៅ បាត់ 70,000 រាល់ ថ្ងៃ ដែល ទៅ តវ៉ាហ្វ បៃតុល ម៉ាមូរ ចឹង បាន អ៊ូឡាម៉ា បញ្ជាក់ បាត់ ថា បៃតុល ម៉ាមូរ ព្រៀប បៃ ដូច ជា កាបះ នៅ លើ ផែន ដី នៅ លើ ផែន ដី នេះ គឺ មនុស្ស តវ៉ាហ្វ 24 ម៉ោង អត់ ឲ្យ ដាច់ ទេ 24 ម៉ោង នៅ តវ៉ាហ្វ បៃតុល្លោះ តវ៉ាហ្វ ជុំ វិញ កាបះ អញ្ចឹង បៃតុល ម៉ាមូរ នឹង អល់ឡោះ តាឡា ឲ្យ នៅ ពី លើ ពី លើ កាបះ ហ្នឹង direct ដូច គ្នា ហ្នឹង គឺ មលាអ៊ីកាត តវ៉ាហ្វ ជា រៀង រាល់ ថ្ងៃ ជា រៀង រាល់ ថ្ងៃ ក្នុង មួយ ថ្ងៃ 70,000 អ្នក មួយ ថ្ងៃ 70,000 អ្នក នៅ តវ៉ាហ្វ នៅ លើ បៃតុល ម៉ាមូរ ហើយ មួយ ទៀត ចំណុច ទី 3 សរុប បញ្ជាក់ ថា មលាអ៊ីកាត ចំនួន ច្រើន យោង តាម ហាឌីស សហីះ ដែល នាប៊ី ṣallallāhu alayhi wa sallam ថា ថ្ងៃ ក្រោយ ទៅ នៅ ពេល ដែល អល់ឡោះ តាឡា បើក មទ្វារ នរក កាយ ជាហ្នាំ នៅ ថ្ងៃ កិយាមត បាន ឲ្យ មលាអ៊ីកាត អ៊ូស ទាញ បណ្ដេញ មនុស្ស ទៅ ឲ្យ ចូល ក្នុង នរកា នៅ ក្នុង នរកា ឋាន រុក យ៉ាហ្នាំ ហ្នឹង គឺ មនុស្ស នឹង ទាញ អំពី គេ ហៅ ថា ទាញ ទៅ ខ្សែ អំពី ចលក ខ្សែ ហ្នឹង ក្នុង ខ្សែ មួយ 70,000 អ្នក មលាអ៊ីកាត ចឹង ថ្ងៃ ក្រោយ អល់ឡោះ តាអាឡា មលាអ៊ីកាត ក៏ហានរទីញ មនុស្ស ដេញ មនុស្ស ឲ្យ ចូល ទៅ ក្នុង កា ហ្នឹង 49,000 លាន មលាអ៊ីកាត ពួក ក្នុង គេ ថា ក្នុង ខ្សែ មួយ 70,000 អ្នក មលាអ៊ីកាត ហេ ma'afi ba'a kulli zaman min 70,000 malak yajurunaha ហេ ឡោ ទីញ ដើម្បី បង្រួញ មនុស្ស ឲ្យ ទៅ ចូល ក្នុង កា ហ្នឹង គឺ ក្នុង ខ្ទួយ ក្នុង ខ្សែ មួយ គឺ 70,000 អ្នក មលាអ៊ីកាត អញ្ចឹង គុណ នឹង មលាអ៊ីកាត ដែល ចំនួន នោះ ឯង គឺ 49,000 លាន មលាអ៊ីកាត នេះ ខ្វះ ជប់ ទេ មកនេះ ហា សូម ឲ្យ ស្គ្លេ ថា ចំនួន មលាអ៊ីកាត គឺ ច្រើន មែន ទេ ដល់ អល់ឡោះ តាឡា បង្កើត ដើម្បី ហៅ ថា មើល ខុស ត្រូវ ដើម្បី ទទួល កាតព្វកិច្ច ភារកិច្ច គ្រប់ ផ្នែក ទាំង អស់ គឺ
cứ chùm nuốt đỏ lướt lúc đại dương một ai kiện địa bàn miễn tự Allah Ta'ala trông một chá đồ mà hạ đừng đồ mà hạ đừng chết tìm một phật dạ và sau mà con nó cả bỏ sài nó bỏ sài dương nghĩa mà nó bỏ sài lúc mà nó bỏ dương vĩnh bỏ ôn đời của phong tán đàn để sản nó không cảm ý thi nó bỏ dương rồi theo sài nó bỏ dương quá tầng phôi xâm rã dù hời sài nhưng mà cháy ngồi đây nấu sài lúc mà nấu con hàm mặt à lý đi đây chú ba ấy chú ba là chú ba ok còn tay bản thân chị đại ca về về chú ba kiềng đại ca chú ba kiềng đây là tôi thay chú ba trong trong bọc cặt ok đừng chú ba ok hàm tư lên là vô tam ca bỏ xài robot start start robot dương ca iman tờ lơ mà lại cặt ca chưa tờ lơ mà lại cặt nên cứ chia cắt tập một cách chăm bạch đại dương trâu tài chư, mình ai giọt chư bàn tế dạ cứ chư rụ con môi nó không trầm nóm rụ con Islam nó không trầm nóm rụ con Iman dạ rụ con Iman chứ nghe đó là phê dương đăng bài đăng hời dương cũng có bàn đăng ông phí đà lân môi trầm nuôn đàn ở xa xa rồi bỏ dương bàn được là nó không ai giọt Quran đã ở lọc sản nào ta là pra chân tự tâm nâng dương đăng nâng việc rụ con hàm dương trâu tài chư bàn tài hời nó và cái này tổ lơ mà lại cắt đi thì phụ anh nhặt tiền để phá. Dạ. Có một tay tệ tôn tâm năng Allah Subhanahu wa Taala phá ở những chư tổ lơ mà lại cắt đi việc trâu tài miên hết mà mua là hai bỏ vì chân mua là hai đại đại thầy chuyện chưa tổ lơ mà lại cắt đi tao sát ai bỏ sai bàn tế tệ tôn thà bỏ Allah phá ở những chư cứ vì miên mua là hai chân nó không mua là hai đại dương chư đứng chư đứng ai tiên tránh ông phí là tập con lấy cả chư đứng bàn miền này thế dưỡng cậu kia để chưa tôi lưu lại cả ta là tôi là vậy khá nét lại cả vậy khá để dưỡng tôi tua trên thì cả chưa tôi lưu lại cả nó sống sát chui bỏ xài phân tích hay nếu mà sát chị ai thằng khác mà là một thằng ai tạp bán ở sát có ở cốt có còn tay bởi sân chia sát hạ thằng khác với lại thằng mình dốt có ở đây đấy tôi tham phê lý đã là sát hạ mà chôn bà tham dự lý lạc và cầu lâu phí và giờ ta phát tân mà chú rõ Alhamdulillah ya akon chan pu tuan Muhammad Hassan da tok okah lan bok sai chang kam ai khat pe vini inshallah lan chi chiem sangkhae pha nang leak lang nou chumnoch hikmah hai ke ru ko hau tha plaet ka nei ka iman nou rueng akambang teang nou ti muay pe na jeung chue nou rueng akambang teang nou chong banghai prab tha ka rik riay robas jeung ka redo yol from robas jeung tha Allah Subhanahu wa Ta'ala tae muay kot dal trong do maha dang do trong da jeung trou pakol kluon tae jompuh Allah Subhanahu wa Ta'ala doch awai da Allah Ta'ala ban bacheak prab tha allazina amanu wa kanu yattaqun pat nah neak da mien iman min ai neak da mien iman Allah Subhanahu wa Ta'ala puok ke min ai keu kaot khlaich tae jompuh Allah Subhanahu wa Ta'ala keu cheak do awai da Allah Ta'ala ban bacheak prab rumpeng tadi pun Allah Subhanahu wa Ta'ala ni awai dal pe dai jeung chue che pe dai jeung chue nou rueng akambang teang nou ti 2 pe dai jeung chue nou rueng akambang teang nou chue nou baka dai gai mai dai keu jeung tatuol ban chok chai tatuol ban ka redo an ampi Allah Subhanahu wa Ta'ala dasa Allah Subhanahu wa Ta'ala nang phdal oi neak mukmin mai dai ឲ្យ គេ ពួក គេ មាន ឯង ប្រើ គ្នា ឲ្យ ធ្វើ ល្អ រវាង គ្នា និង គ្នា ឲ្យ ខាត់ នៅ ប្រការ ដែល មុង កាត់ ដែល អល់ឡោះ តាឡា បាន ហាម គាត់ ឲ្យ គេ បញ្ឈរ សម្បះ យ៉ាង ឲ្យ គេ បរិច្ចាគ zakat ឲ្យ ចំណត់ នៃ អាហារ តាឡា អ្នក ក្រីក្រ ខ្វះ ខាត ទាំង អស់ មាន ឯង នោះ បង្ហាញ អំពី អ្នក ដែល មុមីន ដល់ ពិត ប្រកប អ្នក ដែល មាន អ៊ីម៉ាន ទៅ ចំពោះ អល់ឡោះ Subhanahu Ta'ala ហើយ មិន ត្រឹម តែ ប៉ុណ្ណោះ ទី 3 ពេល ដែល យើង មាន អ៊ីម៉ាន ហើយ ផ្លែ ផ្កា នៃ ការ អ៊ីម៉ាន របស់ យើង នឹង ចំពោះ អល់ឡោះ Subhanahu Ta'ala វា បាន ទប់ ស្កាត់ នៅ ប្រការ អាក្រក់ ទាំង នោះ បាន ន័យ ថា ប្រការ អាក្រក់ ទាំង នោះ គឺ យើង ជឿ ជាក់ ថា វា មក ពី អល់ឡោះ Subhanahu wa Ta'ala វា មិន មែន មក ពី អ្នក ណា មួយ ទេ ពេល ដែល យើង មាន អ៊ីម៉ាន ពេល ដែល យើង ជឿ ជាក់ ច្បាស់ លាស់ ថា អល់ឡោះ Subhanahu wa Ta'ala ជា ម្ចាស់ ជឿ ជាក់ នៅ អ្វី ដែល អល់ឡោះ Ta'ala បាន បញ្ជាក់ ប្រាប់ ថា ប្រការ អាកំបាំង ទាំង នោះ មាន ឯង គឺ គ្មាន មក ពី អ្នក ណា ក្រៅ ពី អល់ឡោះ Subhanahu wa Ta'ala ទេ ដូច អល់ឡោះ Ta'ala បាន បញ្ជាក់ ថា Inna Allah yudafi'u 'anil ladina amanu. Nah, kalau surah Al-Hajj ayat 38. Ceng mien nai tha pat na Allah Subhanahu wa Ta'ala trong chi neak ka pie
top skat nek mukmin min aj ampi praka dal ka utieng robas syaitan praka dal akrak teng lai bala teng lai praka dal man lo sei sei tiet ke Allah subhanahu wa taala trong chi nek ka pi ceng ni asrai da sa phlae ka iman robas jeung nou reung teng nou reung akambang teng nou bottom ma tiet pe da jeung chue ning reung akambang chue tha mien surga chue tha mien naraka chue tha malaikat cham kot tra nou tong veu robas jeung doich tuan mansut ban bancha tha ma yal fi yu min qaulin illa ladaihi raqibun atid ye awai dal puok nek thveu me nai ai tong os me nai ai malaikat phrom meur hai nang cham sase kot tra nou amal robas jeung amal lo amal akrak robas jeung da jeung thveu me nai keu malaikat cham kot tra ceng tong os me nai chomruñ oy jeung me nai mien ka thveu amal sol nek ពេលណាយើងដឹងថាមានអ្នកកត់ត្រាមានអ្នកតាមដានអញ្ចឹងយើងជំរុញឲ្យចិត្តរបស់យើងមិនណៃចង់សាងនូវអាម៉ាសលទេចង់ធ្វើនូវអំពើល្អផ្សេងៗទៀតដោយអ្វីដែលអល់ឡោះតាឡាបានបញ្ជាក់ប្រាប់ថាអូសវិលឡាំសៃតនរីមិនអាមីឡាសលីហានមិនសកានអ៊ុនសាវ៉ាហ្វាមុអ្មីនហ្វាឡានូហ៊ីយ៉ាន់ណូហាយ៉ាតនតយីបអល់ឡោះតាឡាបានបញ្ជាក់ថាបុគ្គលណារីក៏ជន់ណាហើយដែលគាត់បានសាងនូវអាម៉ាសលទេ សានអំពើល្អសម្បះយ៉ាងសតកោះបួសធ្វើល្អដាក់ពុកម្ដាយធ្វើល្អដាក់អ្នកចិត្តតាមផ្សេងៗទៀតមិនថាឡើយគាត់បរោះឬក៏ជាស្ត្រីគាត់នឹងខ្លាយទៅជាអ្នកដែលមានអ៊ីម៉ានអ្នកដែលមុអ្មីនមុអ្មីនវិញណៃអ្នកដែលមានអ៊ីម៉ានជឿជាក់ជឿជាក់នៅអ្វីដែលសាឡាបានបញ្ជាក់ប្រាប់ជឿថាមានថ្ងៃអាខិរ៉ាតជឿថាអល់ឡោះនឹងតបស្នងសងវិញនៅអំពើល្អរបស់យើងហ្វាឡានូហ៊ីយ៉ាន់ណូហាយ៉ាតនតយីបា ពេលនោះអល់ឡោះតាឡានឹងឲ្យពួកគេរស់នៅនៅលើដុនយ៉ាមួយណៃហើយនឹងឯអាខិរ៉ាតដោយប្រការល្អរស់នៅដោយសុភមង្គលរស់នៅដោយនឹងនោចិត្តរបស់គាត់ចំពោះអល់ឡោះស៊ុបហានតាឡាអញ្ចឹងពេលដែលយើងមានអ៊ីម៉ានវានាំមកនៅផ្លូវការជាច្រើននេះឡើងលើកឡើងខ្លះៗដោយសារពេលវេលារបស់យើងមានកំណត់អញ្ចឹងដើម្បីទុកឱកាសឲ្យទុនសេងសេងចូលរួមទៀតតែឡើងចង់ចូលរួមបន្តិចទុនហាម៉ាត់សូមអនុញ្ញាតបាទ សូមអញ្ញាតតិចដើម្បីដែលដូចជាទួនស្មាអែលគាត់លើកទួនរ៉មនីស្មាអែលគាត់បានលើកឡើងថាយ៉ាតតោថាមឡាអ៊ីកាតចង់ឲ្យឈ្មោះជាទេវតាឬក៏យ៉ាងណាມັນអាចទេដល់សារមឡាអ៊ីកាតអល់ឡោះតាឡាបានបង្កើតអំពីនូរយ៉ាលោកចង់ចូលរួមមនុស្សតិចដើម្បីតាមនៅលើឃើញណិចភ្លេចពីព្រោះមឡាអ៊ីកាតអល់ឡោះតាឡាគូលីកុលមឡាអ៊ីកាទូមីននូរអល់ឡោះតាឡាបានបង្កើតមឡាអ៊ីកាតពីនូរអញ្ចឹងយើងសួរថា បើយើងឲ្យឈ្មោះទៅទេវតាទេវតាអពីនួនពលឹងពីពលឹងតែយើងចង់ឲ្យដូចនេះហ្នឹងសួរនោះមកពីណាយ៉ាដែលយើងថាទេវតាហ្នឹងកាត់មកពីអីបើមនុស្សឬក៏យ៉ាងណាអាហ្នឹងយើងត្រូវដឹងហើយអល់ឡោះតាឡាបានបង្កើតមឡាអ៊ីកាតអត់មានឡាយ៉ាស៊ូនអល់ឡោះហាម៉ាអរ៉ហ្មយ៉ាហ្វាឡូណាម៉ាយូម៉ារូនហ្នឹងអត់ដឹងថាអល់ឡោះធ្វើនៅអ្វីឡោះតាឡាប្រើហើយយើងក៏ទៅអ៊ីបាដាត់ដែរយើងក៏អ៊ីបាដាត់ដែរអញ្
ែលលិនចូលរួមខាងរបស់លិននោះវាមានច្រើនពេកលិនសុំលើកឡើងតែ4ចំណុចហ្នឹងទេដើម្បីឲ្យការធ្វើអូស្តាតបានលើកឡើងហើយហើយនឹងចូលរួមនៅទេសនាមួយនេះអញ្ចឹងនៅក្នុងទេសនារបស់អូស្តាតតលសម្រាប់បកប្រែពាក្យម្លេះអីកាត់ទៅជាទេវតាគឺអូស្តាតអត់ឯកភាពទេអត់ឯកភាពពីរហ្នឹងវាអាចនឹងមានលក្ខណៈខុសគ្នាណាលក្ខណៈខុសគ្នាយ៉ាងអូខេអញ្ចឹងអាចថាប្រិយមិត្តរបស់យើងដែលគាត់កំពុងតែតាមដានស្ដាប់ឬក៏កំពុងតែទេសនានៅពេលនេះគាត់អាចជ្រាបបាននៅទេសនារបស់ស្ដាតចំណែកអូស្តាតរ៉ុងលីគឺគាត់ថាប្រហែលជាមិនមានជាបញ្ហាអ្វីទេនៅក្នុងភាសាបកប្រែក៏ប៉ុន្តែកុំឲ្យចាត់ទុកថាជាឋានៈមួយដែលស្មើនឹងព្រះដែលយើងឬក៏ឋានៈមួយដែលយើងត្រូវធ្វើការគោរពសក្ការៈស្មើនឹងអល់ឡោះសុផានរបស់តាឡាចុះស្ដាតមិនសួរតើស្ដាតមានយោបល់មិនដែរស្ដាតតេតងនៅក្នុងចំណុចនេះតើការបកប្រែគ្រាន់តែប្រើភាសាបែបហ្នឹងយើងប្រើបានឬក៏ល្អវាយើងប្រើពាក្យត្រង់ត្រង់ម្ល៉េះកាត់តែម្ដងតាមការយល់ឃើញរបស់ស្ដាតហើយបើតាមមតិជារួមរបស់ខ្ញុំគឺអត់មានបញ្ហាអីទេព្រោះនេះជាភាសាជាភាសាណាជាភាសាដោយសារភាសាខ្មែររបស់យើងគឺគាត់អត់ចេះស្ដាប់ថាម្ល៉េះកាន់ជាអ្វីទេអញ្ចឹងភាសាអារ៉ាប់អញ្ចឹងទុំបីណាប៊ីពីមុនភាសាហ្នឹងក៏ប្រើខុសគ្នាដែរខ្ញុំគិតថាតោរកដោយតាអ៊ីនជីងដែរគឺប្រើភាសាខុសគ្នា
ប៉ុន្តែដោយសារព្យាក្រឹមមហាម៉ាត់សរសរាមចុងក្រោយគឺជាភាសាអារ៉ាប់ចឹងអារ៉ាប់បកប្រែមកហ្នឹងគឺនៅក្នុងជាភាសាម៉ាឡៃកាត់ចឹងម៉ាឡៃកាត់ហើយជាដែលឈ្មោះថាភាសាខ្មែរជាទេវតាក៏ជាដើមហើយទេវតារបស់យើងមើលថាការនិយមន័យរបស់អ្នកដែលជឿថាទេវតាហ្នឹងគឺជាអ្នកនាំភារកិច្ចធ្វើនេះធ្វើនោះដូចគ្នាចាត់ចែងចឹង ແລະប៉ុន្តែប្រភពកំណើតកើតគឺពួកគាត់ថារាយើងមិនដែលបានសិក្សាស្វែងយល់អំពីអ្វីដែលនិយមន័យថាជាទេវតាជាអ្វីទេក៏ប៉ុន្តែបើយើងមើលនៅទង្វើនៅសកម្មភាពរបស់ដែលជឿដែលថាមានទេវតាហ្នឹងមានទេវតាអ្នកនាំសារអ្នកប្រោះព្រំមកហ្នឹងគឺន័យហ្នឹងគឺជាម្លាយកាត់ហើយបើតាមយើងមើល ហើយនេះក៏ប៉ុន្តែគាត់អាចប្រើភាសាខុសគ្នាទេបើថាទូទីមកធ្វើអញ្ចេះធ្វើអញ្ចឹងអីហ្នឹងគឺប្រហាក់ឯគ្នាអញ្ចឹងបើសម្រាប់មតិរបស់ខ្ញុំផ្ទាល់សម្រាប់ប្រើភាសាថាហៅថាជាទេវតាឬក៏ជាម្លាយកាត់ភាសារ៉ាប់ទេវតាផ្សាក់ម៉ែគឺអត់មានបញ្ហាអ្វីទេកុំឲ្យដូចឈានទៅដល់គៀគោរពសក្ការៈបើឡើងឋានៈម្លាយកាត់ទៅស្មានអល់ឡោះហ៊ូថាឡានឹងគឺមិនបាត់តែខុសតែខ្ញុំអាចគិតទេខ្ញុំថាលោកលីគាត់
chạy chẳng thà bởi vì ai đôi khi vì mặt đôi khi thế ta vì thiệt cẩm na ấy tu này tí nhất nè và đa khoa là dương mơ tùm rung bài bót cứ hạ và hèn hay chỉ biết xét cái ai chôn bán mà đu hạ vì chôn qua những ai chôn bán nè chẳng đôi gì chừng bỏ buộc là bỏ prai chẳng rò xuống prai ta sợ vẽ chẳng chẳng sợ vẽ nó còn trong chia rò xuống đây bởi vì kết đó nè chẳng gì dương kết tha vị trí phía xa là lại chuột đi cho hai bạn nhầm rạp tha cầm ói dùl tha đồng lây tiêu đa là dương hai rồi mà lại cắt đôi là tiêu đa là không chùm đưa là không chỉ chùm mài dương á nè đại đại miền sệt miền đây cầm pool tàu cầm sky này nè đại nó phải khó start cái miền sầm nua mới đấy chỉ chùm đấy cơ sở đại có comment xuống thôi tha cái bỏ sai rồi bỏ start tiếng bay tiếng tàu chỉ mồi nè tập lại trong cày đi ແລະຍິມມະຂອງຕາເຕສະນາຄືគាត់ອາດຊ່ວຍຍົນບານໃຫ້ນັງອາດສໍາເຮັດຈັດໂດຍຄົນອ້າຍບານໃຫ້ໂດຍສາໃສການບອກສາຍນັ້ນຄືເວມີການຄວາຍໃນຈັບຫຼອດຈັ່ງគាត់ອາດສໍາເຮັດຕໍ່ຄົນອ້າຍເຮົາແນ່ເພິ່ນແກ່ແຍກອ້າຍຕາຍໂດຍຄົນອ້າຍຕາມລະຍະການບອກສາຍຂອງສາຍຂອງເຈິງໃບໂດຍຖ້າໄປລະບຽບຂອງເຈິງຊິມາດອນທີ່ບັນຈົບຈັ່ງເປັນເຕີສາສາ តាមបីអាចមានពេលវេលាខ្លះៗឲ្យឧស្តាឧស្តាររបស់យើងដើម្បីគាត់ចូលរួមឆ្លើយសំណួរទី1ដែលខ្ញុំឃើញឃើញយសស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 
hay nâng mần toàn bàn chìa bọc bài chìa lẹ khả nạ lùm ất mục tế đôi cho vay đài tuần tuần bàn bọc xài nhục tế chân tế hụt công đài cót công phong thật xù rư chức mạp đài cót công phong thật xù mô màu ní cứ cót trong bệnh chạy hà tà bờ sân chìa chùm nư rô bọc cót nông lẹ khả nạ đài thay mần sâu chạy đăng bạp nâng cứ cót chư tập tàn xử mạng đập hiệu bọc cót đài tơ tái châu mày thử màu bạp nâng ạ ta miên tô đài rực tế xâm nuôn ní xong ôi xạ mần suốt chìa điện xài bạc Bismillah, alhamdulillah. Alhamdulillah, bà tam phụng bà quát tha quát mặt toàn bàn si chùm râu bàn tay quan thác đập râu Islam nó phê đại dương bàn chô sạch nạ Islam hai cư dương râu chỉ chạm bách thầu riêng bùa tháng cư này sạch nạ Islam bàn tay bà quát riêng mặt toàn bàn đồng nà ca riêng bà quát ở bàn đào tư đau đôi kia ở vây đại dương bàn dưới ní thảm bất quát ảnh mình hiệp ảnh mình phải bánh hà vây tì quát ảnh mình tục phê y tì bàn tay xong khán cư quát râu tái riêng quát tàu tài riêng sạch xa ông phí rục quát Islam mùi thang cư này sạch nạc Islam nâng cô chùm nưa tiên vòng mũi này sạch nạc Islam là riêng còn bất tế cứ bất thân là mình toàn chăm mình toàn chết cứ ở mình bánh hào với tế quát chi riêng thực tiết hãy quát ăn vọt nấu ở vậy để dịch tạp cách đại sạch nạc mà cộng nọt Wallah ta'ala alam xong chô rô thích dạ phát đoàn dạ alhamdulillah chẳng ổ côn đập đoàn là kẻ hồn đó tiết Pepon dan komen dan semua sem suci, sem suci. Sem suci. Kiam, ya,
ខ្ញុំចង់ខមមិនតិចពីពាក់ព័ន្ធទៅនឹងការប្រើប្រាស់ពាក្យឧបករណ៍ណាដែលអាចថាជាគោចម្រឿខ្ញុំជឿជាក់ចូលសាសនាមូហាម៉ាត់ជាខ្ញុំចង់លើកឡើងតិចពាក់ព័ន្ធទៅនឹងសាសនាមូហាម៉ាត់ជាការល្អគឺយើងមិនគួរប្រើពាក្យថាសាសនាមូហាម៉ាត់ឬក៏មូហាម៉ាត់សាសនាទេអានឹងតាមទស្សនៈខ្ញុំណាពីព្រោះបើសិនជាយើងក្រឡេកមើលទៅខាងអ៊ីដ៉ូហ្វាអ៊ីដ៉ូហ្វាយហៅថាការប្រើប្រាក់ពាក្យ ក្នុងសាសនាក្នុងថ្មាយើងគឺដូចជាព្រហ្មញ្ញសាសនាគឺមានន័យថាសាសនារបស់ព្រះព្រហ្មដោយហើយគ្រឹះសាសនាអញ្ចឹងសាសនារបស់គ្រឹះជាសុគ្រឹះដែលព្រះធំជាមានន័យថាជាឈ្មោះដែលបង្អែកទៅលើមេសាសនាធំគេឲ្យឈ្មោះហ្នឹងហើយដូចជាពុទ្ធសាសនាគឺព្រះជាទីសក្ការៈដ៏ធំគឺព្រះពុទ្ធ អញ្ចឹងបើសិនយើងហៅថាមូហាម៉ាត់សាសនាឬក៏សាសនាមូហាម៉ាត់វាហាក់ដូចជាអ៊ីស្លាមគោរពមូហាម៉ាត់ចឹងដែរតែអ៊ីស្លាមនេះគឺសូមជម្រាបថាមិនមែនជាសាសនារបស់មូហាម៉ាត់ប៉ុណ្ណោះទេប៉ុន្តែជាសាសនារបស់អល់ឡោះស៊ុបហានវ៉ាតាអាឡាជាម្ចាស់តែម្នាក់គត់ដែលបញ្ជូនតាមរយៈរ៉ាស៊ូលអ្នកនាំសារជាច្រើនជំនាន់ដែលក្នុងនោះគឺមានមូហាម៉ាត់ជាអ្នកនាំសារចុងក្រោយ អញ្ចឹងយើងអាចហៅថាសាសនាមូហាម៉ាត់ទីគឺសាសនាអ៊ីស្លាមដែលមានមូហាម៉ាត់ជាអ្នកដឹកនាំពំនាំមកពីអល់ឡោះជាម្ចាស់ហើយសាសនានេះគឺជាសាសនារបស់អល់ឡោះស៊ុបហានវ៉ាតាឡាអញ្ចឹងចំណុចនេះខ្ញុំបានធ្វើការរំលឹកដល់ចានដែរដល់បងប្អូនយើងដែលតែងតែនិយមប្រើថាមូហាម៉ាត់សាសនាឬក៏សាសនាមូហាម៉ាត់ហ្នឹងខ្លះយល់ដូចបងប្អូនដែលយើងយល់ថាពុទ្ធសាសនាដែលមានព្រះពុទ្ធជាធំកាលណាបើយើងហៅថាមូហាម៉ាត់សាសនាហ
Allah Subhanahu wa taala ដែរវាវាអាចជាចំណុចខុសមួយឥស្លាមសាសនាហៅឥស្លាមសាសនាតែប្រាថ្នាឥស្លាមសាសនាឬក៏សាសនាឥស្លាមតែម្ដងទៅយ៉ាហើយពាក់ព័ន្ធទៅនឹងសំណួរហ្នឹងឬដូចសមសួតបានលើកឡើងហើយខ្ញុំក៏គិតថាចំណេះដឹងដែលត្រូវរៀនដែលយកចូលឥស្លាមគឺមានសំខាន់ដែលមានពីរផ្នែកអ្វីដែលចាំបាច់ត្រូវរៀនអ្វីដែលបន្ទាប់បន្សំចឹងអ្វីដែលចាំបាច់ត្រូវរៀនជាកាតព្វកិច្ចហ្នឹងពាក់ព័ន្ធទៅនឹងការប្រតិបត្តិប្រចាំថ្ងៃដូចជារបៀបមុជទឹកសម្អាតហៅថាយុណប់ដេកការរួមរស់ជាមួយប្តីប្រពន្ធហើយសើមុជទឹករបៀបយកវុទុដើម្បីថ្វាយមកគុំប្រចាំថ្ងៃរបៀបការសលាតប្រចាំថ្ងៃចឹងអកតបកិច្ចដែលយើងអនុវត្តដែលយើងអនុវត្តតាមការរំលឹករបស់យើងដែលចាំបាច់ហ្នឹងគឺអាហ្នឹងយើងត្រូវចាំបាច់ត្រូវតែរៀនកាលណាបើយើងអត់រៀនទុកចោលគឺយើងនឹងមានបាបកម្មមានន័យថាយើងព្យាយាមទៅតាមលទ្ធភាពរបស់យើងទៅតាមពេលវេលាដែលយើងទោះបីជាយូរប៉ុន្តែយើងត្រូវព្យាយាមរៀនឲ្យបានចេះពាក់ព័ន្ធនឹងក្បួនខ្នាតនៃការធ្វើអ៊ីបារ៉ាត់គ្រប់សក្ការៈការថ្វាយបង្គំការងូតទឹកសម្អាតខ្លួននិងការលាងណាជីសហរៈកខ្វក់ដើម្បីសម្អាតកាយជាដើមអានឹងដែលជាកថាបកិច្ចចាំបាច់ដែលថាប្រសិនបើយើងមិនចេះទេគឺយើងចាំបាច់ត្រូវតែរៀនហើយក៏សូមផ្ដាំផ្ញើដល់អ្នកម្ចាស់សំណួរដែលបងដែលទស្សនានេះសូមអរគុណច្រើនផងដែរហើយសូមខ្ញុំសូមផ្ដល់យោបល់បើសិនជាមានពេលបងអាចចូលមើលនៅក្នុងเพจនេះផ្ទាល់គឺគេហទំព័រឬក៏ page Facebook ផ្លូវការវេទិកាអប់រំឥស្លាមដែលប្រជុំទៅដោយការអប់រំល្អល្អនិងព័ត៌មាននិងមេរៀនដែលអ្នកដែលបងអាចស្វែងយល់បានជាពិសេសនៅក្នុងសាសនាឥស្លាមពិសេសពាក់ព័ន្ធនឹងការអនុវត្តប្រចាំថ្ងៃហើយមានជាឃ្លីបវីដេអូមានជាឯកសារអញ្ចឹងបងអាចចូលមើលបានគ្រប់ព័ន្ធសម្រាប់ការស្វែងយល់សម្រាប់នៅប្រទេសកម្ពុជារបស់យើងបាទសូមអរគុណនេះហាន់ឡេបាទឃើញថាពេលវេលារបស់យើងបានឈានមកដល់ទីបញ្ចប់ហើយក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលនិងជាអ្នកសួរទៅដល់វិមិនទាំង3របស់យើងគឺសូមគោរពកាយគោរពលំអោនកាយលាពីប្រិមិត្តដែលកំពុងតាមដានទេសនានៅក្នុងរាត្រីនេះតែត្រឹមប៉ុណ្ណេះហើយមានការខុសឆ្គងតើតោងជាមួយនឹងការប្រាប្រាស់ឬមានចំណល់បងប្អូនកាយខមមិនឬសួរផ្ទាល់ទៅសាស្ត្ររបស់យើងហើយការខុសឆ្គងគឺវាតែងតែមាននៅចំណុចខ្វះខាតក៏តែងតែមានជាងចំណុចទាំងអស់នេះគឺតំណៅទៅលើថាយើងទាំងអស់នេះគឺជាស្មោះគ្លោកណាជាខ្ញុំរបស់អឡោះសុផានវត្តឡាដែលមានមិនមានលក្ខណៈពេញលេញនោះទេជាងអ្វីដែលអាចធ្វើបានគឺមានតែតាមតែសមត្ថភាពតែប៉ុណ្ណោះហើយចំណុចដែលទាមទារចេញពីបងប្អូនគឺថាក្រុមការអន្តរអភ័យទោសណានៅរាល់កំហុសខុសឆ្គងហើយកម្មវិធីទៅហើយចូលរួមوبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته
قم في الفجر نشيطا وابدأ حين تقوم بذكر الله وتوضأ بنشاط هيا لا تستصعب برد مياه واستقبل قبلتك وكبر لا إسلام بغير صلاة صل بإخلاص وخشوع وانوي العمل لوجه